ជម្រាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍ការវិលមកជួបគ្នាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនៅម៉ោង9យប់ទៀងទាត់ម៉ោងនៅក្នុងប្រទេសកម្ពុជាស្វាគមន៍ប្រិយមិត្តទីបំផុតដែលតែងតែនាំមកគេវិចិត្រសួនយុទ្ធណែមវ៉ាន់ពៅខេងព្រំបាទសុខេងព្រំជារីច័ន្ទសំណាងសុនីស្រមោចក្រហមកំរដ្ឋាសន្តរាយង ព្រមទាំងសូដាវីតនិងកវីទល់ដែននិងប្រិយមិត្តជាច្រើនរូបដទៃទៀតដូចជាសុកសែមសុផាយសួននិងអក្សរកូរ៉េឬអក្សរចិនខ្ញុំមិនដឹងទេសវណ្ណរារ៉ាសនីសេងខ្ញុំសូមបង្ហាញនៅរបៀបរៈតាមប្រពៃណីទី1គឺការបង្ហាញប្រធានបទទី2បកស្រាយទី3សំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងប្រធានបទថ្ងៃនេះមេហួរមាន2មុតស្រួចប៉ុន្តែមុននឹងឈានទៅដល់ប្រធានបទទាំងពីរនេះខៀវកាវ៉ាន់ share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះស្ដាប់សូនតារាកើនបញ្ញាផ្លែស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដមែនតែនស្ដាប់ហ៊ុនសែនកើតរោគចិត្តចាញ់ក្មេងកតិបណ្ឌិតទៅចាប់ធ្វើបាបទៅទូរទស្សន៍សូនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតយើងមានប្រធានបទសំខាន់សំខាន់ទី1គឺហ៊ុនម៉ាណែតថាដីខ្មែររិចខ្ញុំរិចធំខ្ញុំត្រេកអរប្រធានបទទី2ខ្ញុំនឹងពិពណ៌នាអំពីភាពខុសគ្នារវាងអ្នកលៀងឡាននិងអ្នកលៀងលុយប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតមានគ្រឿងក្លែង3ថ្ងៃនេះ Daniel Coach ខ្លីៗទី1ពាក្យសូនតារានិយាយកាលពីម្សិលមិញបានคล้ายទៅជាពាក្យដ៏ល្បីល្បាញភូតអួតឬក៏អួតភូតឃើញបងប្អូននេះគាត់ផ្ញើសារមកខ្ញុំច្រើនថាលោកគ្រូប្រើតែពាក្យពីរម៉ាត់នេះគឺគ្រប់គ្រាន់ទាំងអស់ម្សិលមិញខ្ញុំនិយាយអំពីប្រព័ន្ធផ្សព្វផ្សាយរបស់ខ្មែរក្រហមសម័យឆាំតារារាជសិង្ហហើយនឹងប្រព័ន្ធផ្សព្វផ្សាយរបស់ពួកផ្ដាច់ការគឺមានតែពាក្យពីរម៉ាត់ហ្នឹងទោះជាពិពណ៌នា1លានម៉ោងក៏ដោយសរុបសេចក្តីមកស្មើនឹងពាក្យភូតអួតហ្នឹងដល់ថ្ងៃនេះខ្ញុំសរសេរអត្ថបទមួយថាចូលចងចាំភូតអួតជាខ្លឹមសារប្រព័ន្ធផ្សព្វផ្សាយរបស់ប៉ុលពតនិងពួកផ្ដាច់ការបងប្អូនអ្នកមានពេលទៅមើលអត្ថបទរបស់ខ្ញុំគូថាឲ្យរាប់មិនអស់បងប្អូនណាតែមួយនាទីណាអ្នក comment ប្រហែលជាចិត្ត100000អ្នក Christina Las មែនទេខ្ញុំមិនដឹងថាយ៉ាងម៉េច admin ខ្ញុំគាត់ថាគាត់ប្លុកខ្លះខ្ញុំថាអឺបើពេលខ្លះមិនទៅរវល់ទេ comment ឯ comment បងប្អូនទៅមើលក្នុងទំព័រខ្ញុំចុចអ្នកណាដែលមានទូរស័ព្ទ2ណាឬក៏អឺប្រើទូរស័ព្ទផងណាឡោពូលីនប្រើកុំព្យូទ័រផងអាចចុចទៅឃើញគូ comment នោះគាត់ថាមិនដឹងជាប្រមាណពាន់បងប្អូនអានឹងហើយជាភ័ស្តុតាងបញ្ជាក់ថាសូនតារានិយាយត្រូវមានពេលខ្លះណាជំសុខនគណៈបកប្រជាជននឹងជាអ្នកបញ្ជាក់ថាសូនតារានិយាយត្រូវតាឧទាហរណ៍ខ្ញុំនិយាយថាឥឡូវនេះផុសឲ្យតែនិយាយរឿងយុត្តិធម៌និងរឿងជាតិមាតុភូមិកម្ពុជាគូកុសលដឹងតែខ្មោចចេញលោមកបើមិនជឿមើលខាងក្រោមបងប្អូនអើយគាត់តែនិយាយហើយចឹងមើល comment ប្រហែលជា3 4000 comment ណាមេងបូរ៉ាសុទ្ធតែខ្មោចបងប្អូនឥឡូវសូនរាថាចឹងទៀតហេតុអីបានបងប្អូនហេតុបានខ្ញុំថាអញ្ចឹងខ្ញុំចង់ឲ្យវាឃើញពិតណា ភូតអួតគ្រាន់តែខ្ញុំទៅសេអត្ថបទបក់អត់ទាន់បានមួយនាទីផងលេង comment 100000ព្រោះណា comment តែ10000 comment អាហ្នឹងសូនរាបញ្ជាក់ថាអាហ្នឹងហើយដែលគេហៅថាភូតហើយនឹងអួតនោះភូតនិងអួតពាក់ព័ន្ធជាមួយនឹង comment ខ្មោចលោកគ្រូចាពាក្យថាខ្មោចហ្នឹងមានន័យភូតបាទហើយបាទខ្មោចមិនភូតលងភូតតាភូតទេអាអាណាកាត់ទេបងប្អូនមើលទៅឃើញ comment 5000នាក់តើមនុស្ស5000ឬក៏មនុស្សម្នាក់អង្គុយបង្កើតម៉ាស៊ីន comment ធីភិរមមនុស្សតែម្នាក់អីតាចុះអា5000នាក់ហ្នឹងអាហ្នឹងហើយហៅថាភូតនោះណាចុះអួតអួតថាមានគ្នាច្រើនភូតអួតគេថាមានគ្នាច្រើនតាមពិតមានទេណាមានតែម្នាក់ហ្នឹងអត្តបទសូនរាហ្នឹងណាបងប្អូនមានពេលខ្លះគណៈបកប្រជាជនដើរលើបាតដៃហើយដើរតាមបន្ទាត់ដែលសូនរាគូតាហេតុអីបើខ្ញុំចង់ឲ្យខ្មោចលងច្រើនណាខ្ញុំទៅរសេអីមួយដើម្បីបញ្ជាក់ឲ្យបងប្អូនហើយបងប្អូនខ្លះចាប់អារម្មណ៍ទេក្នុងចិត្តខ្ញុំខ្ញុំថាឲ្យតែដាក់តែ3នាទីខ្មោចលងអាខ្មោចហ្នឹងហើយកូនខ្មែរប្រូឆៃគេហៅថាអួតឬហៅថាភូតនោះឥឡូវអ្នកណាមានពេលទៅមើលទំព័រ Facebook របស់ខ្ញុំដែលខ្ញុំនិយាយអំពីភូតហើយនឹងអួតហ្នឹងបងប្អូនអើយក៏ដាក់បក់ហ្មងភូតចេញមកបែរជាជិត100000 comment អានឹងហើយដែលបញ្ជាក់ថាសូនតារានិយាយត្រូវចននិសន្តនាប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាតខោជនផ្ដាច់ការហ៊ីងស៊ីណាផ្លាស់ប្ដូរផ្នត់គំនិតច្បាស់ហ្នឹងណាអានឹងឲ្យភូតមានបងប្អូនយើងគាត់ស្នើឲ្យខ្ញុំលើកប្រធានបទរឿងប្រដាល់បាទចាក់រូបហ៊ុនសែនណានិងបិតាសន្តិភាពនៅលើទ្រូងវ៉ាន់ស្រីមានគេប្រាប់ខ្ញុំយូរហើយប្រហែលជាមួយសប្តាហ៍ឲ្យខ្ញុំសរសេរនិងក្រោយមកទៀត2 3ថ្ងៃនេះជាមួយឲ្យខ្ញុំនិយាយខ្ញុំក៏មិនដែលនិយាយប៉ុន្តែបងប្អូននៅតែបន្តនេះគុកទូចនិយាយមកស្នើឲ្យខ្ញុំនិយាយដដែលដូច្នេះថ្ងៃនេះខ្ញុំសូមលើកយកគ្រឿងក្លែមខ្លីតូចមួយបងប្អូនមើលទៅមុខគាត់គឺជាមនុស្សគួរឲ្យអាណិតចូលយើងណាហ្វារិជាផ្សាយធម៌មេត្តាសេចក្តីអាណិតទៅកាន់មនុស្សអាណិតស្រឡាញ់ទៅកាន់មនុស្សដែលគ្មានទោសកំហុសអីគ្រាន់តែថាអ្វីអ្វីដែលមនុស្សធ្វើការព្រីងមនុស្សនឹងគឺជាអ្នកទទួលខុសត្រូវហ្នឹងគេហៅថាពុទ្ធហៅថាកម្មផលណាបងប្អូនសាងអីគឺវាបាននោះណាហេតុបានខ្ញុំថាមើលទៅជាមនុស្សអញ្ចឹងជាមនុស្សដែលគួរឲ្យអាណិតហេតុអីសុផាន់រិទ្ធវង្សទី1យើងមិនដឹងថាតើគាត់ជាមនុស្សឆ្លាតឬក៏មនុស្សល្ងងមនុស្សឆ្លាតមានន័យថានៅក្នុងប្រទេសកម្ពុជាដើម្បីចង់បានអំណោយចង់បានអំណោយភីណាពោធិ៍សាត់បានរង្វាន់ណាគឺអត់ប្របាកទេសាក់តែរូបហ៊ុនសែនជាប់ទ្រូងទៅបាទហ្នឹងគឺហ៊ុនសែនជួបងប្អូនឲ្យអំណោយអាហ្នឹងគឺរស់បានដែរអត់គឺអត់ត្រូវការរកស៊ីអីទេប៉ុន្តែបើមនុស្សនៅល្ងងអត់មានទុកកំហុសរឹតតែយើងមិនអាចទៅស្ដីបន្ទោសបើល្ងងគឺជាមនុស្សគួរឲ្យអាណិតទៅវិញទេតើរំមេត្តាគុំប៉ុន្តែចំពោះទស្សនៈសូនរាចំពោះទស្សនៈសូនរាគឺបើគ្រាន់តែស័ករូបអ្នកណាក៏ដោយអានឹងជាឆន្ទៈជាមโนសញ្ចេតនាផ្ទាល់ខ្លួនរបស់គេគាត់អត់មានបានទៅលួចឆក់ប្លន់ទៅកាប់សម្លាប់អ្នកណាអីទេអញ្ចឹងអត់មានទោសអីទេសាក់អីសាក់ទៅអត់មានទោសអីទេហើយអត់មានអីត្រូវតែឈឺចាប់នឹងក្តៅក្រហាយជាមួយនឹងរូបអញ្ចឹងចឹងផងអានឹងណានិទេពឥឡូវអានេះខ្ញុំនិយាយពីទឹកចិត្តរបស់ខ្ញុំខ្ញុំប្រាប់បងប្អូនយើងថាយើងមានចូលចែកធម៌មេត្តាគេហៅថាផ្សាយមេត្តាធម៌ទៅកាន់មនុស្សដែលអត់មានទោសកំហុសអី និងផ្សាយមេត្តាធម៌ទៅកាន់អ្នកដែលយើងមិនអាចអត់ឱនឲ្យបានមកពួកវានេះលីតាអេនជែលទូចផលផៅជុសូនតារានិយាយថាអ្នកណាសាងអីអានឹងវាកើតទៅជាអញ្ចឹងអានឹងអ្នកណាសាងអីកើតជាអញ្ចឹងវាអាស្រ័យទៅលើបុគ្គលទុកឲ្យកម្មផលឬក៏ទុកឲ្យលទ្ធផលវាចេញទៅចុះដោយខ្លួនវាមៀងមៀងចេញពីខ្លួនវាយ៉ាងម៉េចបងប្អូនបើកាលណាបងប្អូនបាញ់ទឹកអប់ហើយនឹងបងប្អូនដែលជន់ជន់អាចដើរចូលផ្សារសូបុនសូហើយនឹងបងប្អូនបាញ់ទឹកអប់ដើរចូលផ្សារក៏គ្នាយ៉ាងម៉េចបងប្អូនបាញ់ទឹកអប់អាទឹកអប់កាន់តែថ្លៃដើរចូលផ្សារដើរចូលវងមនុស្សគឺវាកាន់តែក្រអូបបើចុះបើបងប្អូនទៅដួលលើលិមុខអត់លាងជើងឬក៏អុកគូតលើលិមុខបងប្អូនលាបលិមុខដើរចូលផ្សារបងប្អូនលាបកាន់តែច្រើនវាកាន់តែស្អុយអញ្ចឹងហើយបានជានៅក្នុងត្រៃបៃដកណាចិន្តាច័ន្ទគេថាតេះឌីលបុគ្គលគូតេះឌីលសរសើរបុគ្គលគូសរសើរលើកដំកើងបុគ្គលគូលើកដំកើងឡើងឋានសួគ៌ដូចគេចាប់ដាក់លើកដំកើងបុគ្គលគូតេះឌីលធ្លាក់នរកដូចគេធាក់ពីក្រោយឧទាហរណ៍ថាបុគ្គលសូនតារាគឺជាបុគ្គលគូលើកដំកើងបងប្អូនទៅតេះឌីលហ្នឹងធ្លាក់នរកដូចគេធាក់ពីក្រោយបុគ្គលសូនតារាគឺជាបុគ្គលដែលសាហាវគេស្អប់គេខ្ពើមហើយខ្ញុំទៅលើកដំកើងអាហ្នឹងធ្លាក់នរកដូចគេធាក់ពីក្រោយអានេះឲ្យលើកដំកើងបុគ្គលដែលគួរស្អប់ខ្ពើមបងប្អូនឧទាហរណ៍ថានៅស្រុកអាល្លឺម៉ង់នៅប្រទេសអាល្លឺម៉ង់អ្នកណាហ៊ានទៅឆ្លាក់រូបអ៊ីត្លែជាប់ទ្រូងឯងដាងខៅអត់ទេហេតុអីព្រោះបុគ្គលសាហាវជាមនុស្សដែលគួរឲ្យស្អប់ខ្ពើមបងប្អូនណាអញ្ចឹងមានពេលខ្លះ Cambodian Australian News Network អាហ្នឹងគឺអត់អាចទៅខឹងនរណាបានទេយើងត្រូវដឹងថាតើយើងយកទឹកអប់ដាក់ខ្លួនឬយកលាមកដាក់ខ្លួនអាហ្នឹងវាត្រូវអញ្ចេះតើយើងយកគុណធម៌ដាក់ខ្លួនឬយកអីដាក់ខ្លួនឥឡូវនៅស្រុកខ្មែរនរណាឆ្លាក់រូបប៉ុលពតទៅមុំគេជេរបចោឥឡូវហ្នឹងចុះអត់ទៅខឹងគេបានទេណាប៉ុន្តែបើចំណាប់សម្រាប់សូនតារាបើនិយាយទៅគឺថាជាមនុស្សគួរឲ្យអាណិតណាហើយវាមិនមែនជាមានទោសអីទេទៅគាត់នៅឆ្លាក់រូបឆ្លាក់អីនោះគ្មានទៅមានទោសមានកំហុសមានអីត្រូវទៅចាប់ដាក់គុកបងប្អូនណាគ្រាន់តែថាអញ្ចេះបើកាលណាយើងឆ្លាក់រូបអ៊ីត្លែនៅអាល្លឺម៉ង់អានឹងគេជេរទៅបើកាលណាយើងឆ្លាក់រូបប៉ុលពតអានឹងគេជេរទៅបាទណាអើបើកាលណាយើងឆ្លាក់រូបឃាតករនេះណឃាតករសម្លាប់គ្រួសារប្តីប្រពន្ធហ្នឹងអានឹងគេជេរទៅវាជារឿងធម្មតាទី1ចំណុចទី3ខ្ញុំនិយាយចុងក្រោយបងប្អូនរបស់វិស័យ2វិស័យ2ដែលជាវិស័យបេះដូងមហាជនណាសុកខេមរាគុណដឹងបងប្អូនវិស័យអីដែលជាវិស័យបេះដូងមហាជនបើកាលណាសូនតារានិយាយមហាជនមានន័យថាអត់មានគណៈបកអត់មានសាសនាអត់មាននិន្នាការអីទេគឺវិស័យកីឡានិងវិស័យសិល្បៈអានឹងយើងត្រូវចាំចេះនៅលើពិភពលោកយើងនេះណាវិស័យពីរដែលអត់មាននិន្នាការនយោបាយប៉ុន្តែបើមាននិន្នាការនយោបាយគេឲ្យមាននិន្នាការទៅលើយុត្តិធម៌និងជនរងគ្រោះឧទាហរណ៍គេលេងកីឡាគេលេងអីគេមានសិទ្ធិកាន់ជើងជនរងគ្រោះគេមានសិទ្ធិកាន់ជើងគេអត់ទៅកាន់ជើងអ្នកមានអំណាចទេគេអត់បងប្អូននៅលើពិភពលោកយើងនេះណាបើគេជ្រើសរើសកាន់ជើងគេអត់ដែរកាន់ជើងអ្នកខ្លាំងទេគេទៅកាន់ជើងអាណិតអាសូរអ្នកទុនខ្សោយដែលត្រូវគេរំលោភទៅអាណិតអ្នកមានអំណាចហ្មងទៅកាន់ជើងអ្នកមានអំណាចហ្មងអានោះវាសាហាវវាមានអំណាចអាចធ្វើអីបានចឹងទៅអាណិតអាសូរអីគេមិនដែលអាណិតអាសូរអ្នកមានអំណាចទេអញ្ចឹងវិស័យពីរដែលមនុស្សត្រូវយល់គឺអព្យាក្រឹតទោះជាស្រឡាញ់ខាងណាក៏ដោយលាក់ទុកតែក្នុងចិត្តគឺវិស័យកីឡានិងវិស័យសិល្បៈកីឡានិងសិល្បៈបើហ៊ានតែលេចចេញឲ្យគេឃើញអំពីទំនោរអានឹងទោះអ្នកឯងបកកែមិនក៏អត់មានការគ្រប់គ្រងដែរចំណុចចុងក្រោយខ្ញុំនិយាយអំពីជំនឿនៅក្នុងជំនឿគេហៅថាអាម៉ាអាម៉ាខ្ញុំនិយាយលក្ខណៈវិទ្យាសាស្ត្របងណាលក្ខណៈវិទ្យាសាស្ត្រនៅលើពិភពលោកជាងនេះវិស័យពីរដែលមនុស្សត្រូវដឹងថាជាវិស័យនៃបេះដូងមហាជនបេះដូងមហាជនមានន័យថាបដាល់បងប្អូនឧទាហរណ៍ថាដូចធឿនធីរ៉ាហ្នឹងគណៈបកអីក៏ស្រឡាញ់គាត់គណៈបកអីក៏ស្រឡាញ់គាត់ដែរមែនទេគាត់ឧទាហរណ៍បេះដូងមហាជនខ្មែរទាំងមូលហ្មងគាត់ស្រឡាញ់គណៈបកអីគណៈបកទៅទុកនៅក្នុងចិត្តគាត់ទៅប៉ុន្តែបើបើបើគាត់ឆ្លាក់ផែនទីខ្មែរបើគាត់ឆ្លាក់អីផ្សេងមិនដឹងហើយអត់ទេដូចធឿនធីរ៉ាអីចឹងទៅដូចអីចឹងទៅទោះជាគាត់គណៈបកប្រជាជនគាត់ហែបកអីក៏ដោយហ្នឹងហើយប៉ុន្តែអានឹងគេហៅថាកីឡាគឺបេះដូងមហាជន អ្នកនៅស្រុកខ្មែរអាគណៈបកអីក៏ស្រឡាញ់គាត់អាអ្នកនៅខ្មែរនៅក្រៅប្រទេសមិនថាអីទេខ្មែរទាំងក្នុងប្រទេសទាំងក្រៅប្រទេសស្រឡាញ់គាត់ទាំងអស់ទីរចេះដូចគ្នាសិល្បៈអញ្ចឹងបានសិល្បៈភាគច្រើនណាសិល្បៈណាដែលអត់ប៉ះនយោបាយគឺគង់វង្សណាបងណាសិល្បៈដែលអត់ប៉ះនយោបាយឧទាហរណ៍ដូចដូចជាណានៅស្រុកខ្មែរមានតែម្នាក់ទេមានច្រើនអ្នកគាត់ម្នាក់ដែលល្បីជាងគេអត់ប៉ះនយោបាយមែនទេមិនជ្រុលជ្រើមគឺវណ្ណដាបងប្អូននោះវណ្ណដាបេះដូងមហាជនតាបេះដូងមហាជនណាក៏ចូលចិត្តគាត់ដែរមនុស្សវាមិន100%គាត់ថាវិភាគច្រើនប៉ុន្តែបងប្អូនយើងមើលអ្នកចម្រៀងដែលខ្ញុំចូលចិត្តសម្លេងគាត់ខ្ញុំចូលចិត្តសម្លេងអ្នកចម្រៀង2នាក់នៅក្នុងស្រុកខ្មែរថ្មីបោភាគច្រើន99%ខ្ញុំស្ដាប់ស៊ីនីសមុទ្រទេប្រុសមកប៉ុន្តែអ្នកចម្រៀងខ្មែរក្រោយក្រោយជំនាន់ក្រោយក្រោយនេះមិនមែនបច្ចុប្បន្ននេះដូចរៀងហៅថាចាស់ដែរណានេះគឺព្រៀបសវត្តហើយនឹងខេមព្រៀបសវត្តហើយនឹងខេមព្រៀបសវត្តហើយនឹងខេមបើគាត់អត់ប៉ះនយោបាយបងប្អូនគាត់បេះដូងមហាជនគ្រប់រូបទៅណាក៏មានការគ្រប់គ្រងដែរប៉ុន្តែគាត់តែគាត់ប៉ះនយោបាយភ្លាមស្អុយដូចអាចមែនទេទោះជាសម្លេងអ្នកឯងព្រោះមិនក៏ដោយគេហៅថាស្អុយដូចអាចហ្មងខ្មែរយើងហៅថាស្អុយដូចអាចណាបងប្អូនអានឹងខ្ញុំក៏គាត់ឲ្យសម្គាល់ជាយោបល់របស់សូនតារាយើងស្រឡាញ់អ្នកណាក៏ស្រឡាញ់ទៅវិស័យពីរដែលជាបេះដូងមហាជនណាគឺវិស័យសិល្បៈនិងវិស័យកីឡាកីឡាបាល់ទាត់កីឡាករបាល់ទាត់ខ្មែរណាល្បីម្នាក់ទោះជានឹងគណៈបកអីក៏ដោយណាគណៈបកអីក៏ដោយគាត់គាត់ស្រឡាញ់ហ៊ុនសែនថ្វាយបង្គំដាក់រូបថ្វាយបង្គំផ្ទះក៏ដោយប៉ុន្តែបើតាគាត់បង្ហាញអានឹងគឺបាត់ការគ្រប់គ្រងពីមហាជនហើយបងប្អូនណាវិស័យសិល្បៈនិងវិស័យកីឡាបើគណៈបាត់ការគ្រប់គ្រងពីមហាជនហ្នឹងដូចរីសីដាក់វាយដែរឈ្នះទេទាត់មិនដែរចាក់មិនដែរឈ្នះមកគឺគឺបាត់មកការគ្រប់គ្រងជាអំណាចបងប្អូនណាកីឡាករបាត់ការគ្រប់គ្រងងាប់ហើយមិនហើយកីឡាករណាវាយម្ដងម្ដងអារម្មណ៍អត់នៅខ្លួនទេណាអារម្មណ៍នៅអ្នកគ្រប់គ្រងទេអានេះទៅបាល់ទាត់ក៏ដោយអារម្មណ៍នៅអ្នកគ្រប់គ្រងទេទាត់ចូលហ្នឹងគឺបើថាទាត់បាល់ចូលមួយហ្នឹងគឺនេះហើយបើទាត់បាល់អាបាល់ត្រូវចូលហើយទាត់អត់ចូលហ្នឹងគឺខ្លាចអ្នកគ្រប់គ្រងខ្លាចប្រជាជនទូទាំងប្រទេសណាអាហ្នឹងអាហ្នឹងខ្ញុំគ្រាន់តែឲ្យយោបល់ទេគាត់ថាប៉ុន្តែមើលមើលទៅវាបងប្អូនកុំទៅជេរបចោវាមានទទួលកំហុសអីគាត់ថាអាហ្នឹងអាស្រ័យលើបុគ្គលទេបុគ្គលហ្នឹងគេគេចង់បានអីគេទទួលបានផលហ្នឹងហើយដូចที่ខ្ញុំថាអញ្ចឹងវិស័យពីរដែលឯករាជ្យដែលជាបេះដូងមហាជនគឺវិស័យកីឡានិងវិស័យសិល្បៈក្រៅពីហ្នឹងមនុស្សអាចមានទំនោរបានបងប្អូនបើដឹងថាចូលសិល្បៈអីហ្នឹងណាធ្វើដូចវ៉ាន់ដាកុំទៅជ្រួលជ្រើមជាមួយនឹងគណៈបកគណៈបកអីគណៈបកទៅអានឹងគឺល្បីល្បាញហើយរស់បានយូរតដូចសិនីសមុទ្រហ្នឹងតទៅដូចសិនីសមុទ្រប៉ុន្តែបើបងប្អូនណាមនុស្សពីរនាក់ដែលខ្ញុំនិយាយសំឡេងគាត់ខ្ញុំចូលស្ដាប់ខ្ញុំនៅរហូតទល់ហើយខ្ញុំបើកស្ដាប់ម្ដងមកកាលខ្ញុំទុករឿងនយោបាយផ្សេងមែនទេគឺព្រៀបសវត្តហើយនឹងខេមព្រៀបសវត្តបត់គាត់ចាស់ចាស់ព្រោះបោះគាត់ទសវត្សឆ្នាំ2000គាត់ច្រៀងព្រោះព្រោះមនុស្សចេតនាគាត់ច្រៀងបទសវត្សក៏ព្រោះដែរខេមសំលេងគាត់ល្អគាត់សំលេងរៀងស្អកហើយផ្អែមបាទបាទសំលេងស្អកខ្ញុំទទួលស្គាល់ប៉ុន្តែនៅក្នុងទឹកចិត្តមហាជននឹងអីនឹងវាស្អុយដូចអាចចឹងឲ្យតែប៉ះនយោបាយចំណុចជំនឿចុងក្រោយបានរីជំនឿចុងក្រោយបើកាលណាយើងសាក់រូបហ៊ុនសែនណាហើយគេវាយសន្លប់អានឹងជាអភូតហេតុបងប្អូនណាថៃជូអភូតហេតុថាហ៊ុនសែនណាចិត្តដួលហើយបងប្អូនហេតុអីយើងមិនមើលអានេះគេឲ្យហេតុបងប្អូនដឹងខ្ញុំនិយាយលោកយាយម្នាក់ដឹងជនជាតិអីទេអានឹងយើងនិយាយអានឹងជាកុំវិធានបទតូចមួយប៉ុន្តែជីវិតជាសាស្ត្រអ្វីអ្វីដែលសូនតារានិយាយណាសរុំឯកមែនទេជីវិតជាសាស្ត្របងប្អូនមានដឹងលោកយាយម្នាក់នៅឆ្នាំ2006ហើយរហូតដល់ឆ្នាំប្រហែលនោះគាត់ទាយត្រូវ2ដងគាត់ទាយត្រូវ2ដងណារឿងពានរង្វាន់ពិភពលោកដាខាយ៉ាហានគាត់ថាអ៊ីតាលីបានពានរង្វាន់ពិភពលោកនៅឆ្នាំ2006អ៊ីតាលីបានពានរង្វាន់ពិភពលោកគាត់ហើយនៅឆ្នាំណាទេយាយដដែលយាយនេះគេហៅថាគ្រូទាយនោះ CNN ព័ត៌មានពិភពលោកផ្សាយមកគេផ្សាយមកគាត់ថាអាល្លឺម៉ង់កាន់ពានពិភពលោកជុំបញ្ចប់អាល្លឺម៉ង់មែនបងប្អូនណាឆ្នាំណាអាល្លឺម៉ង់កាន់ពានពិភពលោកមែនដល់បងប្អូនគេគេទាយនេះគេដាក់អីគេដាក់ប៉ាថ្នូលគេប៉ាថ្នូលគេតាងគេតាងនៅរូបត្រីគេថាបើឲ្យត្រីនឹងជុលគ្នាគេតាងដល់ត្រីក្រឹមហ្នឹងគេតាងដល់ត្រីក្រឹមពណ៌ខៀវនិងត្រីក្រឹមពណ៌ក្រហមអាត្រីក្រឹមពណ៌ខៀវហ្នឹងគេតំណាងឲ្យស្អីចឹងទៅអាល្លឺម៉ង់អាក្រហមហ្នឹងគេតំណាងឲ្យអ៊ីតាលីអញ្ចឹងស្រាប់តែជុលគ្នាទៅណាស្រាប់តែត្រីអាក្រហមហ្នឹងចាញ់អញ្ចឹងអាត្រីខៀវដូច្នេះគេតាងថាអូអញ្ចឹងបាល់ទាត់ពិភពលោកលើនេះគឺបានទៅលើនៅអាល្លឺម៉ង់ឬអ៊ីតាលីដូចគ្នារឿងសាមកុក បងប្អូនមើលរឿងដែលរឿងសាមកុកនៅវគ្គមួយអឺដែលលាវប៉ៃលាវប៉ៃគាត់ទៅជួបជូកលៀងខុងមិញនៅភ្នំនាគដេកហ្នឹងគឺ2 3ដងទៅអត់ជួបមែនទេដល់តែថ្ងៃមួយគាត់បូលអានេះហៅបូលណាបងប្អូនខ្មែរហៅបូលបូលកឡាប់ណាកឡាប់អាដបហ្នឹងទៅស្រាប់តែដបហ្នឹងផ្ងាផ្ងាទៅលាវប៉ៃគាត់តោះហៅប្អូនគាត់ពីរនាក់ទៅប្អូនគាត់ហ្នឹងម៉ូម៉ៅគាត់ថាអញទៅទៅអីគាត់ថាទៅច្បាស់ជាជួបខុងមិញទៅជួបមែនយល់ថាខុងមិញពងដេកគាត់ត្រូវចាំបន្តិចរហដងទៅមិនជួបទេដូចគ្នាខ្មែរយើងក៏មានបូលទឹកកែតុកកែកមុំតុកកែម៉ាយខ្ញុំអត់ជឿទេបើចេះតែលួចបូលលួចបូលវាមិនដែលប៉ះកមុំខ្ញុំឆ្ងល់ហេវាយើងមិនដែលតែមានប្រពន្ធទេគាត់តែបូលទៅវាអត់ប៉ះកមុំហើយយើងមិនដឹងលើកក្រោយអាតុកកែផ្ទះខ្ញុំខ្ញុំនិយាយឲ្យកាលនៅភ្នំពេញនៅស្រុកនេះក៏អត់មានដែរយើងចំណាំមើលតុកកែយើងថាកមុំមុនហ្នឹងដល់ចប់បញ្ចប់ចុងក្រោយវាម៉ាយម៉ាយនោះវាចេះស្ងាត់វាបំថាទៀតអាមកក្រត់តិចក៏អស់ចិត្តដែរអានឹងជប់ឡើងដល់ព្រលឹមឡើងយើងថាម៉ាយមុនម្ដងតុកកែម៉ាយស្រាប់តែចប់អញម៉ាយទៀតណាអាបូលហ្នឹងណាបងប្អូនអាលោកក៏មានអ្នកបូលដែរអញ្ចឹងណាអាការដែលដាក់សាក់រូបហ៊ុនសែនជាប់ខ្លួនឯនេះរូបសន្តិភាពរូបហសរូបអីណាហើយឡើងទៅវាយសន្លប់ទឹកទី1ចាញ់អានឹងបូលស្មើនឹងហ៊ុនសែនឲ្យបធ្នូថាចិត្តដួលរលំហើយប្រិយមិត្តប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរក្នុងនេះមាននិយាយបូលនេះតែខ្លះអត់ទេអត់តាមតកែទេតុកកែកមុំតុកកែមេម៉ាយបូលប៉ះតាមមេម៉ាយប៉ុន្តែខ្លះទៅតដឹងប្រពន្ធកមុំកមុំទេបើណាអាតុកកែវាបូលវាក៏មិនងាយឲ្យប៉ះអូអូទោះបីមិនជឿក៏ដោយអានេះប្រុសប្រុសនេះណាស្រីស្រីកុំយកចិត្តទុកដាក់ប្រុសប្រុសគ្នាយើងខ្ញុំនិយាយរឿងប្រុសប្រុសនេះអាតុកកែកមុំចប់អាចនឹងនិយាយពីអនោះអដល់ក្រោយឡើងលឺតុកកែលែងហ៊ានថាមិនខ្លាចវាដូរខ្លាចវាដូរទៅជាម៉ាយវិញណាអញ្ចឹងអានឹងជាបធ្នូនៃការដួលរលំរបស់ហ៊ុនសែនបងណាហើយនឹងការពិតហ្នឹងការពិតបងប្អូនមើលទៅទុនល្បីរបស់អានឹងគឺទៅអានឹងខ្ញុំនិយាយពីជំនឿទេនៅនេះខ្ញុំនិយាយពីហើយវិទ្យាសាស្ត្រទោះជាសូនតារានិយាយពីជំនឿក៏នៅវិទ្យាសាស្ត្រដែរខ្ញុំធៀបទៅនឹងការបូលនៅក្នុងរឿងសាមកុកណែដែលខ្ញុំធៀបជាមួយនឹងការបូលនៅក្នុងជំនឿបាល់ទាត់មានលោកយាយម្នាក់ជាគ្រូទាយល្បីលើពិភពលោកដែលខ្ញុំនិយាយពីបូលទំនាយរបស់ខ្មែរអានឹងគឺទៅហើយបងប្អូនទៅហើយយើងជាបធ្នូលមើលគឺថាហ៊ុនសែនឡើងទៅឲ្យគេដោលទុកសាច់គាត់តែខ្មែរយើងគេតែភ័យអាអ្នកវាយហ្នឹងទៅបិទភ្នែកណាខ្លះគេថាតែដាក់ត្រូវជាប់ទុកអាអាម៉េចអានឹងគេនិយាយចំអកលក់លឿយទេប៉ុន្តែបើសម្រាប់សូនតារាគាត់អីទេគាត់ជាមើលទៅជាមុខមាត់គាត់ជាមនុស្សល្អបរិសុទ្ធគាត់តែគាត់ឆ្លាក់អញ្ចឹងនេះមានស្អីទេគាត់ណាអ្វីដែលខ្ញុំរៀបរាប់នេះគឺទៅតាមណាសុនថាវ៉ាន់ឆៃវិទ្យាសាស្ត្រគ្រឿងក្លែមទី3មួយម៉ាត់ចុះអានេះយើងនិយាយវិញរឿងប៉ុន្តែហ្នឹងល្អជាចំណេះដឹងមួយល្អបងប្អូនណាអ្វីដែលសូនតារានិយាយនេះគឺចំណេះដឹងល្អផាច់ពើពីទៀតខ្ញុំម្សិលមិញខ្ញុំនិយាយអំពីទំនិញខ្មែរពិតប្រកបវីលើចាក់ចោលអាទំនិញដែលនាំចេញទៅស្រាប់ទំនិញរបស់ចិនទេសួងឈៀនលក់ឲ្យកូតាបើយោងតាមសំរងស៊ីឲ្យទៅចិនអាទំនិញដែលលក់ដឹកទៅអាមេរិកសិតទំនិញចិនវាយផ្លាកខ្មែរអាទំនិញខ្មែរឯងពិតប្រកបចាក់ចោលពេញផ្លូវម៉ូលីណាវ៉ាន់អានឹងគឺគេហៅថារដ្ឋាភិបាលបើយោងតាមសំរងស៊ីលក់កូតាដឹកនាំប្រទេសសុះកៃលរិទ្ធស្ដេចកំណាមអត់ចូលចិត្តខ្មែរអត់ជួយខ្មែរទៅជួយចិនទៅជួយលក់តំណែងឲ្យចិនដាក់ផ្លាកខ្មែរអាតំណែងខ្មែរបោះចោលឯងហៀណាបាច់ពេញផ្លូវដល់ទៅពេលយើងគណៈបកប្រជាជនគេបង្រៀនមនុស្សឲ្យនិយាយគេបង្រៀនមនុស្សឲ្យនិយាយ logic logic តែតែប៉ះសូនរ៉ាប៉ះគ្រូ logic ហ្នឹងណាគ្រូទស្សនវិជ្ជាទស្សនវិជ្ជាទៅបកកែ logic អ្នកដែលអត់បកកែ logic ទៅរៀនទស្សនវិជ្ជាបាន philosophy វាជាវា logic ហ្នឹងគឺជាបៃតាគណិតវិទ្យាបៃតាវិទ្យាសាស្ត្រញ៉េនេះអានឹងជាអ្នកបង្កើតនៅវិទ្យាសាស្ត្រទាំងអស់ logic នេះអាសុធាឈិន ខ្ញុំថាអាតំណែងខ្មែរពិតប្រកបចាក់ចោលពេញផ្លូវពេលនោះគណៈបកប្រជាជនគេបង្រៀនមនុស្សឲ្យខមមិនថាចេះគេហៅខ្ញុំធម្មតាសូនតារាមិនដែលទៅប្រើពាក្យអស្រស់ឲ្យទេប៉ុន្តែគណៈបកជននេះណាពាក្យអស្រស់ជានិមិត្តរូបរបស់គណៈបកប្រជាជននិងគណៈបកជួងគេថាអាភ្លើប្រជាជននឹងចាក់ចោលពេញផ្លូវបញ្ជាក់ថាវាសបោរបស់ CVC វាមិនអស់ហែងក៏ភ្លើម៉េះត្រូវបងណាមកស្ដាប់ទៅត្រូវតាវាសបោមែនស៊ីវាអត់អស់មែនដូចជាស្វាយស៊ីក៏អត់អស់ទេចាក់ចោលពេញផ្លូវរើសស៊ីបងប្អូនហើយខ្ញុំធ្លាប់និយាយកាលខ្ញុំទៅទិញស្វាយវ៉ាន់រីស្វាយមួយ6ដុល្លារនៅផ្សារចិត្តផ្ទះខ្ញុំនេះហើយខ្ញុំពេលគិតលុយខ្ញុំចេញមកតម្រង់ជួឲ្យគិតលុយខ្ញុំជួបជាមួយអ្នកគិតលុយហ្នឹងខ្ញុំនិយាយលេងគេថាអានេះស្វាយមកពីស្រុកខ្ញុំកម្ពុជាបារាំងណាខ្ញុំថានៅស្រុកខ្ញុំទិញមួយហ្នឹងណាទិញបានមួយគូតឡានហ្នឹងប៉ុន្តែមិនចឹងអូអានេះនៅស្រុកខ្ញុំគេចាក់ចោលព្រោងព្រាតអានេះ6ដុល្លារគេសោចប៉ុន្តែឥឡូវខ្ញុំឆ្លើយតបថាម៉េចណែមានអ្នកផ្ញើសារមកខ្ញុំអ្នកខមមិនខ្ញុំអត់ឆ្លើយតបព្រោះខ្ញុំមើលទៅវាច្រើនប៉ុន្តែមានមានអ្នកផ្ញើសារមកអញ្ចឹងពី3នាក់បញ្ជាក់ថាអាហ្នឹងវាជាការរៀបចំរបស់គណៈបកប្រជាជនគេអើបងប្អូនហើយអានឹងឈួតជាគ្នាគេថាតំណែងខ្មែរពិតប្រកបចាក់ចោលពេញផ្លូវដល់គណៈបកប្រជាជនគេនិយាយថាអីចាក់ចោលពេញផ្លូវមកពីស្រុកខ្មែរហ្នឹងវាសម្បូរអីស៊ីវាស៊ីមិនអស់បានគេចាក់ចោលហ្នឹងហ្វេនលក្ខិណាដល់ទៅពេលសូនរាក៏ឆ្លើយតបខមមិនទៅគាត់វិញយ៉ាងខ្លីថាហើយចុះដល់ហ៊ុនសែនហើយនឹងពួកអុកញ៉ាលុយច្រើនចាយមិនអស់ហ่ะអាម៉េចក៏មិនយកលុយនឹងជះចោលតាមផ្លូវទៅដល់ចុងបាត់មាត់ដូចគេចុកបងប្អូនអើមែនតើឥឡូវខ្ញុំប្រាប់ទៅវិញគណៈបព្វជិជនអានេះខ្ញុំឆ្លើយតបទៅនឹងសារតែអត់ឆ្លើយតបខមមិនប៉ុន្តែខ្ញុំលើកនឹងយកមកធ្វើគឺក្រែមដើម្បីឲ្យបងប្អូននេះឆ្លើយតបទៅនឹងបើកណាយើងនិយាយអញ្ចឹងណាសុកខេមរាខួនគណៈបព្វជិជនគេថាអញ្ចឹងគេបង្រៀនមនុស្សឲ្យយើងតល់ច្រកបងប្អូនខ្លះតល់ច្រកមែនក្នុងនេះបងប្អូនខ្លះលឺលោកគ្រូនិយាយអញ្ចឹងណាឪរកប្រុសកូនចុំក្តៅខឹងណាចុំហែងនិយាយស្គួតស្គួតអញ្ចឹងអាតំណែងខ្មែរពិតប្រកបចាក់ចោលពេញផ្លូវវាថាបើប្រសពខ្មែរសបោស៊ីបានគេចាក់បានគេយកទៅចាក់ចោលតែរសូនរាវិញថាអាសបោស៊ីចាយមិនអស់ស៊ីមិនអស់យកទៅចាក់ចោលហើយចុះគ្រូសាសម្ដេចពួកអុកញ៉ាគណៈបកប្រជាជនលុយចាយមិនអស់អាម៉េចក៏មិនយកលុយទៅចាក់ចោលទៅប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់សេរីរដ្ឋអបីអានេះអានឹងដាក់ឲ្យសូនតារាគៀងក៏ទៅជាគៀងវិញណាអានឹងឆ្លើយថាម៉េចបងអានឹងបើថារបស់សម្បូរវាចាក់ចោលស៊ីមិនអត់តែយកអាលុយចាយលុយហ៊ុនសែនអូសម្បូរចាយគាត់ចាយមានអស់អីគាត់អាមិនយកចាក់ចោលពេញផ្លូវអានឹងមិនដឹងជាសបាយយ៉ាងណាទេបងប្អូនណាពួកអុកញ៉ាណោះពួកចិនពួកអីមកកោកខ្សែស្រឡាយពួកអុកញ៉ាបងប្អូនលុយបើនិយាយរាប់រយរាប់ពាន់លានដុល្លារវាចាយអស់ផងអាមិនក៏មិនយកទៅចាក់ចោលប្រធានបទទី1ឥឡូវប្រធានបទទី1នេះផ្កាកំពង់ធំគឺជាប្រធានបទក្តៅរឿងដីរិចណារំមិតមានគេសរសេរសារចំអកលក់លើជាច្រើនប៉ុន្តែបើសូនតារាអត់ចំអកទេខ្ញុំត្រេកអរសម្បត្តិមេហ៊ុនម៉ាណែតក៏ថាផ្ទៃដីខ្មែរវាស់តាមប្រព័ន្ធ GPS បច្ចេកទេសល្អត្រឹមត្រូវមិនមែន181,035ទេគឺ181,435តាមខ្ញុំចាំតែទោះយ៉ាងណាក៏ដោយគឺប៉ុណ្ណឹងណា pain ដល់តែពេលអញ្ចឹងមានប្រតិកម្មជាពិសេសនៅគណៈបកប្រឆាំងនៅក្រៅប្រទេសក្នុងប្រទេសគឺអត់ទេរបបប៉ុលពតឯស្រុកខ្មែរក្នុងប្រទេសគ្មានណាហ៊ាននិយាយទេគាត់ប្រតិកម្មនេះថាអីវាមិនដែលដីណាចេះកើតហើយប៉ុន្តែបើសូនតារាវិញហ៊ុនម៉ាណែតថាដីខ្មែររីកធំខ្ញុំត្រេកអររឿងអីបានជាយើងត្រូវទៅជាកើតទុកបើដីខ្មែរយើងវារីកធំ យើងកើតទុកតែដីខ្មែររីកតូចអីតើប៉ុន្តែហ្នឹងអ្វីដែលយើងយកមកនិយាយនេះគឺនិយាយការពិតព្រោះទូរទស្សន៍សូនតារាជានិមិត្តរូបនៃសច្ចធម៌សូនតារាគឺស្រាត់ខោជនផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតផ្ទុយអំពីពាក្យពីម៉ាត់ណាផ្ទុយអំពីពាក្យពីម៉ាត់អីគេបងប្អូនគឺពាក្យភូតហើយនឹងអួតបើវារីកធំមែនយើងពលរដ្ឋខ្មែរត្រូវអបអរសាទរអ្នកណាដឹកនាំប្រទេសក៏ដោយប៉ុន្តែសួរថាហេតុអីបានជាវារីកធំហេតុអីបានជាវាអត់ logic ណាឥឡូវខ្ញុំអត់ព្យាយាមនិយាយបោកអាក្រាតលក្ខណៈនេះគេផ្ចាញ់ផ្ចាលទេខ្ញុំព្យាយាមនិយាយបែបវិទ្យាសាស្ត្របែបបងបែបវិទ្យាសាស្ត្រហ្នឹងគឺយ៉ាងម៉េចមើលទៅគឺពិតហើយមិនអាចឆ្លើយតបដោយគំនិតបានទេឆ្លើយតបមានឯកភាពកូនខ្មែរពិតគឺត្រូវឆ្លើយតបដោយការជេរបចោបានព្រោះជេរបចោបញ្ជាក់ថាអ្នកនឹងខឹងនឹងចាញ់ឧទាហរណ៍ដូចជាណែចាញ់ប្រាជ្ញាចាញ់គំនិតសូនតារាអត់អីមកតតាំងជាមួយសូនតារាគឺចាប់ឪពុកសូនតារាដែលជាសមាជិកគណៈបករបស់ខ្លួនឯងហ្នឹងបំរើជាតិរហូតទៅចូលនិវត្តន៍ដេកច្បាំងនៅក្នុងសមរភូមិហ្នឹងការពីអំណាចឲ្យខ្លួនឯងហ្នឹងដាក់គុកអាហ្នឹងចេះអាហ្នឹងបញ្ជាក់ថាចាញ់ណាបងណាបញ្ជាក់ថាចុះចាញ់ណាទី1ខ្ញុំនិយាយអំពីវិទ្យាសាស្ត្រដែលបងប្អូនស្ដាប់ទៅពិតមានពេលខ្លះវាបងប្អូនឯងចង់គួរអស់សំណោចតែពិតបងប្អូនសួរថាអ្នកណាខ្លះធ្លាប់រៀនរឿងធនជ័យបើមិនដែលរៀនរឿងធនជ័យអក្សរសិល្ប៍ប្រជាប្រិយក៏រឿងហ្នឹងវាល្បីណាស់មាសវណ្ណរីហើយយើងក៏មានកុនមានខ្សែភាពយន្តខ្លះគេថតពីធនជ័យដែរបងប្អូនធនជ័យកាលពីតូចពីក្មេងណាស្ដាច់ឲ្យអំបុកវាពីរជំរើសទី1គឺអំបុកមួយចង្អេណាផាន់ផាណានិងអំបុកមួយតៅសេដ្ឋីមិនស្ដាច់ទេសេដ្ឋីគេថាអាជ័យទីបងជូហើយរើសអំបុកអញឲ្យឯងពីរហ្នឹងអំបុកមួយតៅហើយនឹងអំបុកមួយចង្អេហើយយកមួយណាបងប្អូនមកតៅឲ្យមួយចង្អេបើបងប្អូនមើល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 ភ្នែកហ្នឹងឃើញមួយចង្អេវាច្រើនជាងចុះធំហ៎ពេជ្រសារីដល់ទៅពេលអញ្ចឹងអាជ័យវារើសយកមកចង្អេដល់ពេលរើសយកមកចង្អេមកចង្អេហ្នឹងកើតទៅបានមកកំប៉ុងណាចឹងមកចង្អេបានមកកំប៉ុងទៅបងមកកំប៉ុងវារាយពេញចង្អេទៅវាមិនឃើញមកចង្អេហើយដល់អាតៅលេងចិត្ត50កំប៉ុងឯនោះពេលហ្នឹងធនជ័យចាញ់បោកសថីចាប់ផ្ដើមខឹងសងសឹកអារឿងខ្ញុំនិយាយកាត់កំណឹងដូចគ្នាណាមានពេលខ្លះប្រយ័ត្នយើងមើលឃើញអាធំហ្នឹងណាគឺคล้ายคล้ายទេអ្វីទៅហៅថាធំคล้ายคล้ายគោលដៅនៅក្នុងរឿងធនជ័យចិន្តាខឹមធំនឹងសំដៅលើអំបុកច្រើនប៉ុន្តែអំបុកនៅលើចង្អេវាមានច្រើនអីមកកំប៉ុងអីថាមែនទេអញ្ចឹងអារូបភាពដែលឃើញច្រើនហ្នឹងណាវាគឺជារូបភាពคล้ายคล้ายហើយសេដ្ឋីនឹងបោកប្រាស់អាជ័យទេដូចគ្នារូបភាពដែលគេឲ្យយើងឃើញប្រយ័ត្នអារូបភាពคล้ายคล้ายតាមពិតអានឹងតិចទេមួយខ្ញុំនិយាយរឿងធនជ័យទី2ណានិយាយមួយមួយទៀតមែនទេភិកនិយាយរឿងអយុត្តិធម៌សង្គមបងប្អូនតើផ្ទៃដីក្រុងភ្នំពេញ យើងកុំនិយាយផ្ទៃដីថ្មីផ្ទៃដីក្រុងភ្នំពេញចាស់ក្រុងភ្នំពេញចាស់បងប្អូនយល់ពាក្យក្រុងភ្នំពេញចាស់ក្រុងភ្នំពេញចាស់មានន័យថាក្រុងភ្នំពេញមិនទាន់ពង្រីកឥឡូវនេះខ្ញុំតើសូនរាននិយាយតែឯងមិនស្រួលកូនសិស្សខ្លះយល់ហើយខ្ញុំច្រឡំតែគេអត់យល់ណាខ្ញុំសួរសំណួរនឹងជំរឿនអ្នកណាឆ្លាតឆ្លើយត្រូវបងប្អូនស្ដាប់ឲ្យច្បាស់ផ្ទៃដីក្រុងភ្នំពេញចាស់ក្រុងភ្នំពេញចាស់ខ្ញុំចង់សំដៅទៅលើក្រុងភ្នំពេញមុនការពង្រីកហុងសុកជាតើផ្ទៃដីក្រុងភ្នំពេញចាស់ឈឹមសុផាតនិងផ្ទៃនៅពីកាលពី30ឆ្នាំមុននិងបច្ចុប្បន្នមួយណាធំជាងហេតុអ្វីបាទឆ្លើយសំណួរលក្ខខេស្មីខ្ញុំអានខមមិនតិចនេះឯកឧត្តមសៀងផ្អាប់សម្បូរមុំបច្ចុប្បន្នឬក៏ពី30ឆ្នាំមុនបងប្អូនឆ្លើយពាក្យតែពីរម៉ាត់ទេពីមុននិងបច្ចុប្បន្នហើយឆ្លើយថាហេតុអ្វីពីព្រោះបងប្អូនថាពីមុនធំជាងពីព្រោះបច្ចុប្បន្នធំជាងពីព្រោះប៉ុន្តែស្ដាប់សូត្រឲ្យច្បាស់គឺបដោតទៅលើភ្នំពេញចាស់មានន័យថាអត់រាប់ខណ្ឌកំបូលអរិយខ្សាច់អីដែលកាត់ចូលភ្នំពេញថ្មីទេ Heal you បាទចេណាគាត់ថាឥឡូវធំជាងហេតុអីឥឡូវធំជាងហេតុអីអាខ្ញុំអានតទៀតមែនទេអាឈឹមពិសិដ្ឋឥឡូវធំជាងហេតុអីខ្ញុំអត់ទាន់ឃើញមូលហេតុទេបងប្អូននេះអត់អត់និយាយរឿងភ្នំពេញរីកទេណាសេរីសុកអត់និយាយរឿងនិយាយរឿងអាដែនដីភ្នំពេញចាស់ចន្លាឡាំអត់ទាន់ឃើញឆ្លើយទេអាអ្នកណាគេអាធំជាងព្រោះបច្ចុប្បន្នពង្រីកក្រុងសូន្យបន្ទុកបច្ចុប្បន្នអ្នកណាដែលនិយាយថាភ្នំពេញបច្ចុប្បន្នធំជាងពីព្រោះពង្រីកក្រុងសូន្យបន្ទុកហេតុអីព្រោះសនតារានិយាយថាភ្នំពេញចាស់ពីមុនធំជាងសូន្យបន្ទុកអ្នកណាថាពីមុនធំជាងក៏សូន្យបន្ទុកដែរបច្ចុប្បន្នធំជាងអឺអឺនួនផាណាកាត់យកខេត្តកដាលចូលក្រុងសូន្យបន្ទុករតរីនូ30ឆ្នាំមុនធំជាងសូន្យបន្ទុកចឹងបានថាស្ដាប់សូន្យតារាអូមានន័យថានេះចេណារ៉ាសូន្យបន្ទុកវិជ័យវិយោថ្មីសូន្យបន្ទុកអែសុករាខួនអែដូចត្រូវសុករាខួនដូចដូចដូចមានត្រូវ50បន្ទុកសិនព្រោះវានិយាយអត់ច្បាស់អែដូចមានអ្នកត្រូវច្រើនណាចាប់ផ្ដើមមានអ្នកត្រូវអូមិនធ្វើឲ្យគ្រូអស់សង្ឃឹមហុងសុកជាដូចមានអ្នកត្រូវហុងសុកជាដូច50បន្ទុកដែរអយ៉ែនស្រីមុំសង្ស័យមាន100បន្ទុកហ៎យ៉ែនស្រីមុំ100បន្ទុក100បន្ទុកយេនមិនមែនយ៉ែនទេយេនស្រីមុំឆ្លាត100បន្ទុកគាត់ថាឥឡូវធំជាងព្រោះលុបបឹងអស់និយាយផ្ទៃដីផ្ទៃដីហ៎បងប្អូនផ្ទៃដីយើងកុំនិយាយអាក្រុងរីកយើងនិយាយអាទីក្រុងភ្នំពេញពីដើមយើងនិយាយបឹង3សំខាន់ចុះបឹងទំពុនបឹងកក់ណាបឹងទំពុនបឹងកក់បឹងតមោកបឹងតមោកក្រុងភ្នំពេញណាធីតាជឿនហើយនឹងទន្លេ4មុខឥឡូវខ្ញុំសួរបងប្អូនថានៅក្នុងក្រុងភ្នំពេញចាស់អត់និយាយអាក្រុងភ្នំពេញរីកទេអត់និយាយពីក្រុងភ្នំពេញកវ៉ាត់ក្រុងដែលរីកពង្រីកក្រុងនេះកាលពី30ឆ្នាំមុនក្រុងភ្នំពេញតូចហេតុអីបងប្អូននៅទួលកោកដីតូចតើឥឡូវទួលកោកដីសុទ្ធហ្នឹងមិនចឹងនៅទួលកោកមុនហ្នឹងគឺវាមានបឹងកក់មួយវាមានដីវាមានបឹងមែនទេអើនៅខណ្ឌដូនពេញនៅខណ្ឌចំការមនអីពីមុនហ្នឹងដីតូចតើមិនចឹងពួកអាទលេនោះវាអត់ទាន់លុបឥឡូវទលេសល់ប៉ិនបន្លាយហ្នឹងពីមុនទលេស្រុកខ្មែរជិះទូកតើឥឡូវទលេស្រុកខ្មែរហែលផុតតើបងប្អូនអញ្ចឹងយើងមើលថាក្រុងភ្នំពេញវានៅដដែលទេប៉ុន្តែផ្ទៃដីក្រុងភ្នំពេញណាអាតំបន់ចាស់វាធំជាងមុនដោយសារតែបឹងតពុនមួយទាំងមូលលុបអស់លែងមានបន្លាយអីហ្នឹងបឹងកក់មួយលុបអស់បឹងទំពុអានេះបឹងតមោកមួយលុបអស់ ទលេមួយលុបនៅសល់ប៉ិនបន្លាយរឿងអីមិនក្រុងភ្នំពេញធំជាងអានច្បាស់បងណាច្បាស់រស្មីរិទ្ធីឥឡូវមួយទៀតចំណុចទី3ខ្ញុំនិយាយបន្តបន្តទៀតហ៊ុនម៉ាណែតគាត់និយាយអំពីដីកើនផ្ទៃដីវាស់ទៅគឺឃើញកើនលើសពី 181,035តើដីចេះកើតទេមិនអាចទេតើសុកសុកដីបានមកដោយធ្លាក់ពីលើមេឃទេអត់ទេតើសុកសុកប្រទេសជិតខាងដូចជាណាមិថុនាអ៊ីវីឡាសយួនឡាវហើយនឹងប្រទេសថៃគេសុកចិត្តបាត់បង់ទឹកដីទេអត់ទេអានេះចំណុចមួយចំណុចវិទ្យាសាស្ត្រមួយទៀតទីនេះខ្ញុំនិយាយច្បាស់បងប្អូនឪលឹក1គីឡូបើកាលណាបងប្អូនកាត់យកមួយខាំចេញណាគឺវានឹងទៅសល់9ខាំបាទនេះសាច់គោ1គីឡូបើបងបងប្អូនកាត់2ខាំចេញវាសល់8ខាំអញ្ចឹងមានន័យថាម៉េចបើយកអា2ខាំហ្នឹងមកដាក់ជាមួយគ្នាវិញវាទៅជា1គីឡូវិញអញ្ចឹងមានន័យថាប្រទេសកម្ពុជាជាប់ព្រំដែននឹងប្រទេសណាខ្លះជាប់ព្រំដែនជាមួយប្រទេសឡាវប្រទេសវៀតណាមនិងប្រទេសថៃបើកម្ពុជាកើតដីវាទាល់តែផ្នែកមួយនៃវៀតណាមថៃហើយនិងឡាវបាត់ដីខ្ញុំសួរបងប្អូនតើប្រទេសថៃប្រទេសវៀតណាមនិងប្រទេសឡាវមានរបាយការណ៍បាត់ដីទេក្រោយពីវាស់ហើយតើដីគេហ្នឹងវាបាត់ឬក៏វាកើនវាអត់មានតំណែងមែនប៉ុន្តែបើយើងត្រូវសួរទៀតថាបើសិនជារបាយការណ៍ក្រោយពីវាស់តាមបច្ចេកវិទ្យា GPS ហ្នឹងទៅអាឡាវក៏វាកើនថៃក៏វាកើនវៀតណាមក៏វាកើនខ្មែរក៏វាកើនអញ្ចឹងតើនរណាបាត់តើដីនេះវាថែមពីណាមកដីនេះវាថែមពីណាមកអត់ logic ណាអញ្ចឹងយើងអាចចេញទៅរកចំណុចមួយទៀតអានេះខ្ញុំនិយាយថារបស់មួយបើយើងកើនវាទាល់តែប្រទេសមួយវាបាត់ប្រទេសមួយវាបាត់ផងណាយ៉ងឆៃដែរមួយទៀតចុះហេតុអីឧទាហរណ៍ថាបើសិនជាហ៊ុនម៉ាណែតក្រមព្រំដែនរបស់គាត់នោះគាត់និយាយពិតមែនលក្ខណៈវិទ្យាសាស្ត្រគឺវាស់ទៅឃើញប៉ុណ្ណឹងមែនទោះជាយើងនឹងមិនឌៀមឌឺដាមឌឺដងឲ្យគាត់ទេយើងចង់ឈ្នះយើងយកអាអ្នកបច្ចេកទេសដែលយើងជឿនោះវាស់ទៅឃើញហ៊ុនម៉ាណែតថាមែនហ៊ុនម៉ាណែតហៅទៅវាស់គាត់បើកទលាយវាស់ទៅឃើញគាត់ថាមែនគឺផ្ទៃដីផ្ទៃកាឡានៅក្នុងប្រទេសកម្ពុជានឹងគឺខុសពីមុនសុខន្ទាវណាគឺកើនជាងមិនមែន181,035ទេ181,435អីចឹងទៅកើនរហូតដល់400អញ្ចឹងយើងទៅប្រកែកយ៉ាងម៉េចឧទាហរណ៍បើយើងយើងវាស់ទៅឃើញចឹងដែរអានឹងវាមានន័យថាម៉េចបងប្អូនវាមានន័យថាចាស់កាលខ្មែរយើងបច្ចេកទេសពីដើមវាមិនទាន់ជឿនលឿនសម័យបារាំងអាណានិគមហ្នឹងវាមិនទាន់មាន GPS វាមិនទាន់មានផ្កាយរណបជូនហោះវាមិនទាន់មានបច្ចេកទេសវិទ្យាសាស្ត្រឧបករណ៍វាស់វែងទេអញ្ចឹងវាវាស់ខុសវាវាស់ខុសមែនទេផ្ទៃដីខ្មែរពិតប្រកបណាដែលគេវាស់ឃើញ181,035ហ្នឹងគឺមិនមែនប៉ុណ្ណឹងទេអញ្ចឹងបើកណាស្ដាប់សូត្រាកើនបញ្ញាកម្មនេះបើយើងនិយាយថាវាស់ខុសតើខុសថយឬខុសកើនបងប្អូនណាគឺវាខុសកើនខុសថយច្រើនជាងឬក៏ខុសកើនណាមានថាម៉េចមានន័យថាបើសិនជាខ្នាតវាស់ផែនទីខ្មែរពីដើមកាលពីជំនាន់មិនទាន់មានវិទ្យាសាស្ត្រទំនើបណាគឺវាស់ទៅឃើញ181,035តាមពិតមិនមែន 181,035ទេដែនដីខ្មែរនឹងអាចលើសនឹង10ដងអាចលើសនឹង10ដងឯនោះមានន័យថាអាច181,000នេះ181,600ឯនោះមិនមែន400ដូចបច្ចុប្បន្នទេនេះគ្រាន់តែថាជំនាន់នោះគឺវាគេធ្វើការទៅតាមផែនទីនិងរង្វាស់ខ្នាតរូបមន្តខ្នាតលើក្រដាសច្រើនជាងអត់ជាក់ស្ដែងដូចដែនដីយើងបច្ចុប្បន្នលើផ្កាយរណបមែនទេភូមិសាស្ត្រ GPS GPS ច្បាស់ហើយដាក់តាណាតាណាបើមិនចឹងរកផ្ទះមិនឃើញវាអត់អញ្ចឹងហឹមអានេះចំណុចមួយដែលខ្ញុំចង់ចង់និយាយអញ្ចឹងប្រហែលជាការសន្និដ្ឋានរបស់សូនារាផ្ទៃដីខ្មែរយើងណាពីមុនមិនមែន181,035ទេយើងកុំនិយាយសម័យអង្គរប្រហែលជាលើសនឹងប្រហែលជាលើសនឹងបងប្អូនខ្ញុំនិយាយរឿងមួយរឿងបាត់ភ្នែកជីងបាត់ភ្នែកជីងមានន័យថាសាច់គោ1គីឡូគឺវាមាន10ខាំប៉ុន្តែបើយើងយកអាជីងនឹងទៅថ្លឹងជាមួយនឹងអ្នកបាត់អាលួចភ្នែកជីងវាឡើងវាមាន10 11ខាំ11ខាំមកថ្លឹងនៅយើងតែ10ខាំឯងប៉ុន្តែបើទៅថ្លឹងនៅអញ្ជីងគេលួចនោះវា11ខាំអញ្ចឹងមានន័យថាម៉េចមានន័យថាបើយើងទិញសាច់គោ1គីឡូពីអាអ្នកលួចហ្នឹង1គីឡូវាមាន10ខាំយើងបានតែ9ខាំដែរយើងបានតែ9ខាំឯងអញ្ចឹងមានន័យថាម៉េចបើនិយាយពីគេហៅថា logic និយាយតាម logic បើសិនជាអញ្ជីងពិតប្រកបរបស់យើងថ្លឹងបានទៅ9ខាំអញ្ជីងខ្លែងខ្លាយវាបាន1គីឡូចុះបើសិនជាយើង1គីឡូអានោះវាច្បាស់ជាកើនហើយមែនទេឬបើចិញ្ជីងយើង1គីឡូចិញ្ជីងអ្នកដែលលួចនឹងវាបាន1គីឡូ1ខាំចុះបើយើងមាន2គីឡូមានន័យថាអញ្ជីងអ្នកលួចនឹងបាន2គីឡូ2ខាំចុះបើយើងមាន3គីឡូមានន័យថាបើយើងយកទៅថ្លឹងអញ្ជីងនោះវាបាន3គីឡូ3ខាំមែនទេចុះបើយើងមាន5គីឡូមានន័យថាបើយើងយកទៅអញ្ជីងអាភ្នែកអញ្ជីងដែលគេលួចយើងនោះណាដល់អត់ពិតប្រកបវាបាន5គីឡូ5ខាំអានឹងគឺ logic វាកើនចេះព្រោះថា logic មួយអញ្ចឹងមានន័យថាម៉េចមានន័យថាបើ181,035វាស្មើនឹង181,435ទៅហ៊ុនម៉ាណែតវត្តថ្មីអញ្ចឹងមានន័យថាចុះបើ181,000 181,400បើគេវាស់ពីមុនឃើញមកប៉ុណ្ណឹងចឹងលេខហ្នឹងវាមិនកើនបើសិន181,035វាស់ថ្មីឃើញ181,400អានោះបើសិនជាផ្ទៃដីខ្មែរយើងវាស់ត្រឹមត្រូវកាលពីមុនវា181,400វាច្បាស់ជាវាស់អាថ្មីហ្នឹងឃើញ500បើអាវាស់ពីដើមហ្នឹងឃើញ181,500វាច្បាស់ជាវាស់ឃើញអាថ្មីហ្នឹង181,600បើអាចាស់ហ្នឹងវាស់ឃើញ181,700អាវាស់ថ្មីហ្នឹងវាច្បាស់ឃើញ181,800ខ្ញុំសម្រាប់បងប្អូនដែលរៀន logic លំហាត់គណិតវិទ្យាបែប logic ទេខ្ញុំខ្ញុំនិយាយរឿង logic មួយ logic ហ្នឹងបងប្អូនណាឧទាហរណ៍ថាបើ2បូក2ស្មើ5 3បូកនឹង3ស្មើប្រមាណណា3បូក3ស្មើប្រមាណអានឹងយើងងាយបើ2បូក2វាស្មើ4ទេអានឹងគណិតវិទ្យាប៉ុន្តែបើ logic logic គេដាក់ចេះគេថាបើ2បូក2ស្មើ6ទៅចុះ2បូក2ស្មើ5អញ្ចឹងមានន័យថា3បូក3ស្មើនឹង7បងប្អូនមានន័យថាម៉េចមានន័យថាបើ2បូកនឹង2ស្មើ4បូក1អា3បូក3ស្មើ3បូក3ស្មើ6បូក1ស្មើ6បូក1មែនទេអានឹងដូចដូចខំនេះដូចដូចមួយខំវាកើនរហូតណាអាវាត្រូវបូកចឹងដែរមួយទៀតមានខ្លះវាស្មុគស្មាញទៀតគណិតវិទ្យាបែប logic logic ឧទាហរណ៍ថា2បូកនឹង2ស្មើ6ចុះ3បូក3ស្មើប្រមាណឧទាហរណ៍អញ្ចឹងទៀតណាខ្លះអានេះសម្រាប់បងប្អូនដែលរៀនគណិតវិទ្យា បើរៀនគណិតវិទ្យារៀនបែប logic អានឹងអត់ត្រូវថាចុះ2បូក2ស្មើ6មិនអត់ត្រូវទេអានឹងទៅឲ្យបើ2បូក2វាស្មើ6ណា3បូកនឹង3គឺវាស្មើ12តើខុសខុសហើយ2បូក2ស្មើ6វាមានន័យថាម៉េចវាមានថា2បូកនឹង2គឺយក2គុណនឹង3មែនទេមានន័យថា2 3ដង6 3បូកនឹង3មានន័យថាយក3គុណនឹង3យក3គុណនឹង4 3 4ដង12វាកើន1រហូតទៅវាកើន1អានេះវាកើនមកអញ្ចឹងអញ្ចឹងផែនទីនេះណាបើយើងនិយាយតាមគណិតវិទ្យាតាម logic ណាផ្ទៃដីបើសិនជាពីមុនវាស់ខុសមានន័យថាផ្ទៃដីខ្មែរពិតប្រាកដពីមុនមិនមែន181,035ទេអាច181,500អញ្ចឹងទៅ500អញ្ចឹងទៅអានឹងពិតណាដូច្នេះអានឹងមិនមែនមោទនភាពទេគឺយើងត្រូវហ៊ាននិយាយយើងត្រូវហ៊ាននិយាយថាចេះថាហ៊ុនម៉ាណែតគាត់ត្រូវហ៊ាននិយាយថារង្វាស់ថ្មីគឺឃើញខុសពីរង្វាស់ចាស់យើងមិនអាចមោទនភាពថាកើនេះគ្មានពីណាក៏ឲ្យដីយើងគេមានយកដីយើងគេយកមានយកកោះយើងយើងត្រូវហ៊ាននិយាយថាការរង្វាស់ផ្ទៃដីរបស់យើងថ្មីហ្នឹងវាខុសពីអាមុនប្រហែលជាមិនប្រហែលទេច្បាស់ជាពីមុនហ្នឹងវាមិនមែន181,035ទេវាអាច181,500អញ្ចឹងទៅលើសនឹងទៅទៀតប៉ុន្តែសួរថាហេតុអ្វីបានជាថាផ្ទៃដីខ្មែរហ្នឹងបាត់ឬមិនបាត់បងប្អូននៅស្រុកខ្មែរក៏អត់មានសេរីភាពនៅក្នុងការនិយាយនិងការបញ្ចេញមតិបងប្អូនចង់ដឹងច្បាស់ទៅសួរប្រជាជនខ្មែរដែលមានដូនតាកប់ខ្មោចដុតខ្មោចតាំងពី3 4ចំនួនរាប់រយឆ្នាំមកហើយបច្ចុប្បន្នដីនឹងវាជាដីខ្មែរឬដីយួនមែនទេបងប្អូនបើថាយួនគឺវាមិនដែលទៅភ្លើទេវាមិនដែលទៅភ្លើថាឲ្យខ្មែរនឹងនៅទេបងប្អូនវាចង់តែលេបទេបងប្អូនទៅដើរសួរមួយជាសម្ងាត់ចងក្រងឯកសារថ្ងៃណាមួយពេលដែលប្រទេសមានសេរីភាពនិយាយបែបវិទ្យាសាស្ត្របងប្អូនទៅសួរខ្មែរតាមព្រំដែនមើលព្រៃវែងស្វាយរៀងតាកែវកដាលភ្នំដិនរតនគិរីមណ្ឌលគិរីកចេះស្ទឹងត្រែងដែលជាប់ព្រំដែនយូរហ្នឹងណាតើពីដើមដីស្រែគាត់នឹងឥឡូវដីស្រែគាត់នៅឯណាមិនមែនជួលឲ្យយួនទេវាទៅជាដីយួនណាតើពីដើមភ្នោឪគាត់ណាដែលគេដុតដែលកប់ហ្នឹងឥឡូវវានៅឯណាមួយមែនទេបើយើងដើរទៅសួរអ្នកនៅតាមព្រំដែនទៅវាឃើញថាអាភ្នោដូនតារបស់គាត់ហ្នឹងឥឡូវនៅក្នុងដីយួនទេអាស្រែរបស់គាត់ហ្នឹងឥឡូវវានៅក្នុងដីយួនទេមែនទេបកគលព្រំដែនអាហ្នឹងវានៅនឹងពីដើមគាត់នៅទៅមើលគោនៅឯណោះហើយគាត់ទៅធ្វើស្រែនៅចម្ងាយ1 2គីឡូ3គីឡូឯណោះឥឡូវបកគលព្រំដែននៅកម្មចដៅផ្ទះគាត់ទេទេពីដើមហ្នឹងបឹងហ្នឹងគាត់មើលគោដឹកគោផឹកទឹកយកគោទៅលាងច្រូតស្មៅឥឡូវអាបន្លាយមួយហ្នឹងគឺជើងចូលអត់បានទេទឹកដីរបស់យួនទេណែយូយើងហើយចុះហេតុអីបានជាវាទៅជាកើនហេតុអីវាទៅកើនអានឹងហើយដែលខ្ញុំនិយាយថាប្រព័ន្ធផ្សព្វផ្សាយគេហៅថាភូតហើយនឹងអួតបងប្អូនភូតហើយនឹងអួតនេះវាអត់ logic វាអត់ logic យើងមិនអាចថាកើនបានទេយើងអាចថាតួលេខខុសគ្នារវាងរង្វាស់បែបបុរាណអេបើហ៊ុនម៉ាណែតប្រើពាក្យចេះត្រូវតែតួលេខខុសគ្នារវាងរង្វាស់បែបបុរាណដែលមិនមានបច្ចេកវិទ្យាច្បាស់លាស់ផ្អែកទៅលើតែនេះតួលេខនៅលើក្រដាសនិងរង្វាស់បែបសម័យថ្មីលើ GPS បង្ហាញនៅលទ្ធផលខុសគ្នាយើងនិយាយយើងត្រូវនិយាយដូចសូនតារាត្រូវតាមវិទ្យាសាស្ត្រប៉ុន្តែបើយើងនិយាយថាដីខ្មែរមិនមែនប៉ុណ្្នឹងឯណាកើនណាអូបោកបាត់អញ្ចឹងវាមានន័យថាបើពីមុនវាស់ខុសដូចខ្ញុំលើកឡើងអញ្ចឹងប្រហែលជាផ្ទៃដីខ្មែរយើងវាមិនមែន181,035ទេវាអាច181,700ឯណោះមែនទេហេតុអីបងប្អូនវាមិនអាចទេអាហ្នឹងវាអត់ logic ចាបងប្អូនទៅដើរសួរទៅទៅដើរសួរលេងលេងសួរមិនបាច់ទៅថតបាច់អីទេដើរសួរស្ងាត់ស្ងាត់សួរបងចំការថ្ងៃពីមុននៅណានោះបងចង្អុលនៅស្វាយរៀងអាហ្នឹងមនុស្សខ្មែរយើងណាសុកចិត្តបាត់បង់ទឹកដីបាត់បង់ប្រទេសប៉ុន្តែមិនឲ្យបាត់បង់ជីវិតទេខុសពីជនជាតិយួន សុកចិត្តរស់បានមានជំងឺចិត្តស្លាប់ក៏ដោយក៏មិនហ៊ាននិយាយថាស្រែខ្ញុំនោះឥឡូវនៅដីយួនអត់ហ៊ានថាមិនខ្លាចគេយកទៅជាប់ដាក់គុកសុកចិត្តទៅរួញទៅរួញទៅអាផ្នត់កំណត់ហ្នឹងហើយដែលយើងបាត់បង់ប្រទេសយើងបាត់បង់ប្រទេសណាចំណុចចុងក្រោយហើយអ្វីដែលសនតារានិយាយគឺ logic និងវិទ្យាសាស្ត្រ logic មូរីបារ៉ាមែនទេបងប្អូនយើងត្រូវសួរថាតើរដ្ឋាភិបាលរបបហ៊ុននឹងបានបោះបង្គោលព្រំដែន100%ហើយឬនៅបងប្អូនខ្លះដឹងថានៅប្រទេសកម្ពុជាយើង បង្គោលព្រំដែនមិនទាន់បោះចប់100%ទេនៅតំបន់ខ្លះត្រួតស៊ីគ្នា ជាចំនួននៅឡើយទេជាចំនួនណាដូចជាកោះនៅកោះគុតជាចំនួនតែហ៊ុនម៉ាណែតក៏ថាដកកោះចេញអាហ្នឹងគឺបំភាន់ហើយមានន័យថាបាច់កោះគូវាមិនមែនជាកំហុសរបស់គាត់ហើយមែនទេខុសណាកុំលេងចង់បន្លំសូនត្រាយសោះបងប្អូនបងប្អូនលក់តំណែងហើយបងប្អូនលក់ពីព្រឹកបិទបញ្ជីនៅល្ងាចម៉ោង5ម៉ោង5ល្ងាចបងប្អូនបិទបញ្ជីបងប្អូនរើតូបមកផ្ទះហើយបងប្អូនរាប់លុយបងប្អូនលក់ពីព្រឹកទៅដល់ម៉ោងបាន10បងប្អូនសន្មតថាថ្ងៃនេះពេញមួយថ្ងៃខ្ញុំលក់បាន150,000តើត្រូវទេអត់ត្រូវទេហេតុអីពីព្រោះពីម៉ោង11ទៅម៉ោង5ណាវានៅមានអ្នកទិញទៀតយើងមិនដឹងថាអត់មានអ្នកមកទិញតំណែងយើងទៀតឥឡូវអ្នកលក់កាទៀវអ្នកលក់កាហ្វេបើកម៉ោង5ព្រឹកបិទម៉ោង5ល្ងាចស្រាប់តែម៉ោង11ប្រកាសថាថ្ងៃនេះពេញមួយថ្ងៃខ្ញុំលក់បាន50,000អត់ត្រូវទេពីព្រោះចន្លោះពីម៉ោង11ទៅម៉ោង5នេះនឹងមានអ្នកមកហូបកាហ្វេទៀតមានន័យថាបើកាលណាយើងមិនទាន់បិទបញ្ជីមិនទាន់បញ្ចប់បិទតូបមិនអាចរាប់លុយថាមួយថ្ងៃនឹងសរុបបានប្រមាណបានទេបើយើងមិនទាន់បោះបង្គោលព្រំដែនស្ថាពរ100%គ្មាននរណាម្នាក់អាចដឹងថាផ្ទៃដីប្រទេសកម្ពុជាមានប្រមាណបានទេបើផ្ទៃដីប្រទេសកម្ពុជាមិនទាន់បោះព្រំដែនចប់ផងយើងដឹងថាវាមានប៉ុណ្ណេះអានឹងផ្ទៃដីសត្រូវឲ្យទេគេឲ្យតួលេខយើងមកដើម្បីឲ្យយើងទទួលយកឲ្យយើងសប្បាយហើយយើងយកទៅប្រាប់គ្នាយើងទៅងាប់រងាប់អារម្មណ៍ទេប្រយ័ត្នកន្លែងនេះរបស់ដែលគេឲ្យគឺជារបស់ក្លែងក្លាយបងប្អូនរបស់ដែលគេឲ្យគឺរបស់ក្លែងក្លាយ Andrew Justin ហេតុអីហើយខ្ញុំចិត្តនិយាយឧទាហរណ៍អក្សរសិល្ប៍ឲ្យបានច្រើនដើម្បីឲ្យបងប្អូនយើងនឹងយល់សុខហើយវាជាការកំសាន្តផងបងប្អូនដែលឃើញចៅបោកមាសនៅផ្សារគេចង់យកមាសពិតប្រកបណាឃើញអានឹងទៅផ្សារហ្នឹងពាក់មាសពាក់ខ្សែកហ្នឹងអាចោហ្នឹងវាយកអាមាសខ្លែងខ្លាយទៅជ្រុះវាធ្វើឲ្យគ្នាវាមាន4 5នាក់វាធ្វើជាក្រុមបណ្ដាញអាគ្នាវានឹងម្នាក់ដើរចិត្តយើងអាម្នាក់ដើរមុខយើងហ្នឹងធ្វើជ្រុះខ្សែកប៉ែកហើយអត់ដឹងទេអត់ដឹងទៅអានោះគឺអានៅចិត្តយើងនោះវាធ្វើដើរទៅជន់ណែដល់ទៅពីដើរទៅជន់ហើយវារើសវាធ្វើដៃកុំមាត់ចែកគ្នាកុំប្រាប់កុំប្រាប់អាអ្នកដើរមុខឲ្យឃើញដល់តែយើងមានចិត្តលោភលន់យើងហេទេខ្ញុំអត់មកចែកគ្នាໄວតែឃើញទៅប្រាប់ប៉ូលីសទៅឃើញនឹងអត់បានទាំងអស់គ្នានេះខ្សែកអានេះយ៉ាងហើយក៏3ដលឹងដែរខ្សែកគាត់ 5G ខ្សែកមែនតើណាដល់ទៅពេលអញ្ចឹងទៅឥឡូវធ្វើម៉េចមកមកតាមខ្ញុំទៅទៅដើរទៅណាទៅឯងចេញពីផ្សារឆ្ងាយទៅទៅអាកន្លែងនៃគុំអាស័យចំឆ្ងាយពីគេស្ងាត់ទៅនេះអញ្ចឹងថាហេឥឡូវចែកគ្នាមិនបានពាក្យកតាម្នាក់បើយើងកាត់កាត់អត់ដាច់បើយើងទៅជាងអានឹងខ្លាចគេចាប់បានដឹងធ្វើម៉េចទេអានឹងឥឡូវចេះទៅណានេះបើចែកមិនដាច់ទេឥឡូវដូរគ្នាបើឲ្យខ្សែកបើឲ្យមកខ្ញុំខ្ញុំឲ្យអានឹងទៅអានោះលឺអញ្ចឹងចុះអានេះឈួតទៀតទៅឈួតមិនអានឹងអើបើអត់ឯកភាពក៏អត់ទៅអានឹងយើងដឹងកាត់មិនទេបើខ្ញុំយកអានឹងទៅម្នាក់ឯងណានេះមកចឹងមានតែខ្ញុំយកអានឹងទៅម្នាក់ឯងដល់យើងសុកចិត្តថាចំអញអត់ទេអាដូរអាខ្លាចចាញ់បោកវាដោះអាខ្សែក 5G ទៅឲ្យវាទៅហើយគេឲ្យអា3តឡឹងអាហ្នឹងណាអូក៏ខេបក៏ហុបទៅដល់ផ្ទះខ្ញុំសង្ស័យមានកូនសិស្សសូនរាខ្លះណាមូនីរ៉ាមានអ្នកចាញ់បោកធ្លាប់លឺធ្លាប់លឺធ្លាប់ជួបទៀតមានអាមានមានចាញ់បោករឿងអញ្ចឹង ទៅដល់ផ្ទះអខេបខប់ជួបប្តីជួបកូននឹងគេស្ដីឲ្យគេថាអស្អីគេយកទៅយកទៅជាងមាសដាក់បាញ់ភ្លើងពត់ខ្មៅព្រិចមិនងាប់បាត់ដែកលៀបពណ៌ដែកលៀបពណ៌ចឹងបានទ្រឹស្ដីសូនរាមួយគេនិយាយថាម៉េចបងឯងមានចាំទេខ្លែងខ្លាយគឺដូចពិតអួតមានន័យថាអត់ខ្លែងខ្លាយគឺដូចពិតក្នុងនេះសង្ស័យវិចិត្រខេមរៈមានអ្នកខ្លះធ្លាប់ចាញ់បោករឿងហ្នឹងហ្មងនិយាយទៅប៉ះលោកគ្រូកដាលមុខខ្ញុំឬក៏ធ្លាប់លឺមួយអញ្ចឹងបងប្អូនរបស់ដែលគេឲ្យប្រយ័ត្នចាញ់បោកល្បិចខ្មាំងណាគេថាអញ្ចឹងដើម្បីរងាប់ការតវ៉ារងាប់យើងទៅគេកើនជាងមុនយើងរឿងអីមិនអយើងមិនស្ងប់អារម្មណ៍មែនទេយើងទទួលពឹបយកបាត់អាយើងយកតួលេខគេយកដៃដូចបត់ហុងសេងហនមួយគាត់និយាយថាគេបានបងអូនបានរូបថតបងប្អូនវាយ YouTube ឃើញបទចម្រៀងហុងសេងហនហ្នឹងណាគេគាត់ច្រៀងគាត់ថានេះគេបានបងអូនបានរូបថតមានន័យថាគាត់ដើរលេងស្នេហាអនុស្សាវរីយ៍ថតចិត្តដិតជាមួយគ្នានឹងថតរូបចឹងទៅហ៊ុនកុសលស្រាប់តែចុងក្រោយណាគេរៀបការជាមួយអ្នកថ្មីទៅឯងនេះសល់តែរូបថតអានឹងឲ្យគេបានបងបានមនុស្សឯងបានរូបថតដល់ចឹងនៅខ្មែរបានតួលេខបរទេសបានដីហ្នឹងណាបរទេសបានដីប្រយ័ត្នអាមានទិន្នន័យខ្លះមិនមែនជាទិន្នន័យទេទិន្នន័យបោកប្រាស់បងណាអញ្ចឹងបើយើងត្រូវជាចោតជាសំណួរទេខ្ញុំនិយាយគឺបែបវិទ្យាសាស្ត្រទាំងអស់ណែដោះស្រាយទៅមិនដោះស្រាយតាមចំណោទរបស់សូនរាទៅពួកខ្ញុំមិនខ្លាចនិយាយទេទោះយកខ្ញុំទៅបាញ់ចោលក៏ដោយពួកទឹកដីរបស់ខ្ញុំខ្ញុំមិនអាចរស់នៅបាន200ឆ្នាំទេអានេះខ្ញុំនិយាយចេះទឹកដីខ្មែរខ្ញុំក៏ជាអ្នកនៅទទួលខុសត្រូវម្នាក់ដែរបាទបងប្អូនពិចារណាមើលនៅតំបន់ប្រាសាទតាមាន់នៅតំបន់នេះប្រាសាទនៅតាមព្រំជាពិសេសនៅតាមព្រំដែនថៃមិនទាន់បោះបង្គោលព្រំដែន100%ផងតើអ្នកឯងបានទូលេខនេះពីណាមកតើអ្នកឯងវាស់ឯកជនហ្នឹងអញ្ចឹងមានន័យថាម៉េចមានន័យថាអាតំបន់ដែលមិនទាន់ដាច់ស្រេចហ្នឹងអ្នកឯងអត់ទាន់រាប់ចូលផងណាអ្នកឯងរាប់ចូលមិនជាឯកភាពដូចជាតំបន់ខ្លះមិនទាន់ដាច់ស្រេចនៅលើការប្រោះបោះព្រំដែនរវាងវៀតណាមកម្ពុជាថៃហើយនិងខ្មែរអត់ទាន់ដាច់ស្រេចផងយើងមិនយើងសន្មត់អ្នកឯងសន្មត់តតែគូសដោយម្នាក់ឯងដាក់តួលេខម្នាក់ឯងសេរីកុំព្យូទ័រម្នាក់ឯងហើយអត់រាប់បញ្ចូលទៅអនុបនចំនួនឆ្លើយសំណួរសូនតារាតើប្រទេសកម្ពុជាបានបោះបង្គោលព្រំដែនចប់ជាស្ថាពរ100%ហើយឬនៅនៅបើនៅមិនក៏ហ៊ុនម៉ាណែតហ៊ានអានថាមានផ្ទៃដីប៉ុណ្ណាប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀត Girlfriend ទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតប្រធានបទទី2វិទ្យាសាស្ត្របងវិទ្យាសាស្ត្រអានឹងបើ logic ដូចខ្ញុំនិយាយចឹងបើ3បូក3ស្មើ6អឺដល់2បូក2ស្មើស្មើ5 3បូក3ស្មើ7 4បូកនឹង4ស្មើ9ហ្នឹងគឺ logic គេហៅថាថែមមួយថែមមួយគឺគេថែមទាំងអស់ថែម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 មួយទាំងអស់មានអ្នកខ្លះធ្លាប់រៀនលំហាត់ logic logic គឺគណិតវិទ្យាបែប logic ប៉ុន្តែត្រូវណាអាហ្នឹងរបៀបវិទ្យាសាស្ត្រអីក៏ជាបិតាវិទ្យាសាស្ត្រអាហ្នឹងគឺវាអញ្ចឹងវាត្រូវតែដូចខ្លះគេយកគុណ2បូកនឹង2ស្មើ6ណាខ្ញុំមិន2បូក2ស្មើ6មក2គេយកអា2ហ្នឹងគុណនឹង3អញ្ចឹងដល់3បូក3ស្មើ12មក2គេយក3ហ្នឹងគុណនឹង4អញ្ចឹង4នឹង4បូកទៅគេយកគុណថែមលេខ1រហូតដល់ទីរចេះណាអញ្ចឹងផ្ទៃដីយើងបើមិនទាន់វាស់ព្រំដែនបោះបង្គោលចប់ជាស្ថាពរ100%មិនទាន់មានតំបន់ត្រួតស៊ីគ្នាមានទំនាស់ទេទើបអាចសន្និដ្ឋានបានបើយើងសន្និដ្ឋានមុនអានឹងមានន័យថាដឹងផ្អែកលើអីប្រធានបទទី2ខ្លីប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាសារៈខួនស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នែកកំណត់តើបងប្អូនស្ដាប់សូនតារាទៅបានផ្ទះកាភ្លៀងណាបងផ្ទះកាភ្លៀងខ្លួនឯងតើលោកគ្រូច្បាស់អីច្បាស់ម៉េចស្ដាប់គ្រប់ចំណុចសុទ្ធតែ logic សុទ្ធតែសច្ចធម៌សុទ្ធតែត្រូវវារកអាចំណុចខុសវាអត់ឃើញមែនទេព្រោះចំណុចខុសវាអត់ឃើញចំណុចខុសដូចគេដូចសូនតារាទីហោថាបងប្អូនលក់កាហ្វេបើកម៉ោង5បិទម៉ោង5ព្រឹកបិទម៉ោង5ល្ងាចបានម៉ោង11ល្ងាចបើលក់បាន11ព្រឹកយើងប្រកាសថាយើងបានចំណូលប៉ុណ្ណឹងអត់ត្រូវទេតើតែម៉ោង5ល្ងាចយើងបិទបញ្ជីយើងជប់លក់យើងរើអីវ៉ាន់បានយើងចាក់លុយរាប់ឃើញចំនួនលក់មួយថ្ងៃ ដូចគ្នាបោះបង្គោលព្រំដែនយើងមិនមែនបោះត្រឹម50%ត្រឹម70%យើងប្រកាសផ្ទៃដីយើងអត់ត្រូវយើងប្រកាសអនុម័តតែម៉េចបើយើងតើយើងបោះចប់100%ថាព្រំដែនកម្ពុជាបោះចប់រួចរាល់ស្ថាពរជា100%លែងមានតំបន់ត្រួតស៊ីគ្នាលែងមានតំបន់មិនច្បាស់លាស់ហើយអានឹងបានវាត្រូវវាអត់ធ្លាប់និយាយអត់អ្នកខ្ញុំនិយាយដើម្បីច្បាស់ជាលើកចេះតែលើកឧទាហរណ៍យុវជនដើម្បីពេលថៃដើម្បីឲ្យមនុស្សអ្នកដែលមើលទូរទស្សន៍សូនតារាសំបីតែគ្នាអត់ចេះអក្សរក៏យល់ណាបងប្អូនយល់សំបីអ្នកអត់ចេះអក្សរក៏យល់ដែរតែខ្ញុំលើកឧទាហរណ៍រឿងលោកដូអាហ្នឹងអ្នកណាក៏យល់ដែរមនុស្សអត់ចេះអក្សរក៏យល់បានដែរបែរថាព្យាយាមធ្វើឲ្យបងប្អូនយល់ឲ្យឃើញច្បាស់អត់ព្យាយាមធ្វើឲ្យបងប្អូនបន្លំណាស្រពេចស្រពិលមើលទៅចាញ់បោកឲ្យអសបាយសូនតារានិយាយណាអសបាយទេគឺឆ្លុះបញ្ចាំងអំពីសច្ចធម៌និងការពិតអាឆាលីប៊ុនស្ដាប់សូនតារាអ្នកអាចយល់បានទាំងបញ្ញវន្តរហូតដល់បងប្អូនដែលអត់បានសិក្សាលៀងលុយនិងលៀងឡានខុសគ្នាយ៉ាងដូចម្ដេចណាតាធានបទទី2ខ្ញុំចង់អាន comment បងប្អូនបន្តិចប៉ុន្តែអានេះដូចជាវែងបងប្អូនត្រូវចំណាយពេលវេលាឆ្លើយប៉ុន្តែយ៉ាងហោចក៏មានម្នាក់ពីរនាក់ដែរឆ្លើយឆ្លៀតពេលហ្នឹងរំមេតាអ៊ំខ្ញុំអាន comment បងប្អូនកន្លងមានកំណត់ផ្សេងផ្សេងខ្លះប៉ុន្តែនឹកស្ថិតនៅលើប្រធានបទនេះណាសុខជីជាតើអ្នកលៀងលុយនិងអ្នកលៀងឡានខុសគ្នាយ៉ាងដូចម្ដេចអាណោះអ្នកលៀងលុយនិងអ្នកលៀងឡានខុសគ្នាយ៉ាងដូចម្ដេចសូរិយាខ្មែរទុនអត់ទាន់ឃើញទេធី bonjour បើជាបងប្អូនយើងខ្លះអ៊ីនធឺណិតយឺតទើបតែសំណួរទើបតែដល់ពេលក្រោយសរុំឯកបាទអា already គេ claim exactly what អូស្អីគេហ្នឹង and try to draw អាបងប្អូនបើកាលណាយើងបោះបង្គោលព្រំដែនមិនទាន់ចប់ពីស្ថាពរផងយើងយកតួលេខប្រយ័ត្នតួលេខខ្មាំងឲ្យយើងអគេបំគេដាក់តួលេខមកឲ្យយើងសប្បាយឲ្យយើងទទួលយកអានឹងដើម្បីទទួលយកការបាត់បង់ណាប្រយ័ត្នអានឹងបាទប៉ុន្តែជាទូទៅ logic មកណាបើមិនទាន់ចប់ជាស្ថាពរ100%គឺមិនអាចនិយាយពីទំហំអីបានទេអា Robert Lee លៀងលុយបានចាយលៀងឡានបានសើមដៃត្រូវអានឹងអូចំនួននេះសំណួរបើត្រូវច្រើនណាស់ត្រូវច្រើនណាស់អតទៀតអាយ៉ារ៉េតដល់មានអ្នកឆ្លើយម្នាក់ហើយអាកូនខ្មែរពិតមិនទាន់ឃើញឆ្លើយទេពួកសុភាពខុសច្បាប់ស្របច្បាប់ត្រូវលៀងឡានហើយលៀងឡាននៅប្រទេសខ្លះវាប្រើទឹករត់អានឹងខុសច្បាប់ដែរគេហាមប៉ុន្តែត្រូវអានឹងត្រូវនៅត្រូវហើយអាតោះយើងមើលបងប្អូនទៀតសុំ2 3នាក់ទៀតខុសច្បាប់និងស្របច្បាប់ត្រូវយុវជនអ្វីភាធិបតេយ្យបាទសរមនួនអាប់លៀងឡានបានប្រាក់ខែហើយចូលលៀងលុយបាទពួកសុភាពត្រូវត្រូវនឹងមានន័យថាត្រូវដែរបាទត្រូវដែរចូលរួមចំណែកនៃការត្រូវព្រោះអាសំណួរនេះជាសំណួរបើកហ្នឹងណាមានចម្លើយត្រូវច្រើនប៉ុន្តែអាត្រូវបំផុតអត់ខុសអីសោះខ្ញុំចង់បានអាហ្នឹងលៀងលុយបានលុយលៀងឡានបានស្អាតត្រូវទៀត Master Both Pemba អាសុភ័ណ្ឌសលៀងឡានបានស្អាតលៀងលុយខុសច្បាប់ត្រូវទៀតត្រូវទៀតនេះតោះឥឡូវចម្លើយសូនតារាគេហៅចម្លើយមហាត្រូវចម្លើយបងប្អូនចម្លើយត្រូវចម្លើយសូនតារាគឺចម្លើយមហាត្រូវមានន័យថាម៉េចស្ដាប់ទៅគឺវាប្រកែកអត់បានលៀងឡានអត់ត្រូវការអំណាចទៅលៀងទេអត់ត្រូវការតតែយើងណាសារ៉ាពីមីសលៀងឡានមានតែទឹកហើយសាប៊ូគឺលៀងបានគ្រប់គ្រប់គ្នាទេលៀងបានគ្រប់គ្រប់គ្នាមិនអញ្ចឹងហ៎បងប្អូនលៀងឡានណាចាំនិយាយម្ដងទៀតអត់ត្រូវការអំណាចទោះតែខ្ញុំជាស្ដេចទោះតែខ្ញុំជាអ្នកមានអំណាចទើបខ្ញុំអាចលៀងឡានបានអត់ទេលៀងឡានត្រូវការតែទឹកហើយនឹងសាប៊ូឬក៏អត់មានសាប៊ូមានតែទឹកក៏បានដែរដុសដោយដៃមិនចឹងអានេះណាបកែកជាមួយសនរាមើលប៉ុន្តែលៀងលុយណាទាល់តែមានអំណាចបានអាចលៀងលុយបានខុសច្បាប់គឺត្រូវហើយមែនទេប៉ុន្តែ ខុសច្បាប់វាមានអាខុសច្បាប់ចរាចរណ៍និងអាខុសច្បាប់លាងលុយមានខុសច្បាប់ខ្លះទាល់តែមានសមត្ថភាពធ្វើខុសច្បាប់ខ្ញុំសួរបងប្អូនមិនឧទាហរណ៍ដូចជាអាមេរិកណាបានបិទដាក់ទណ្ឌកម្មទៅលើក្រុមហ៊ុនមួយឈ្មោះថា E1 របស់ជនដែលមានមូលដ្ឋាននៅក្នុងប្រទេសកម្ពុជាដែលយោងតាមម៉ែនកំសែងថាជាក្រុមហ៊ុនរបស់ហ៊ុនតូអាមេរិកថារកឃើញថាជាការលាងលុយខ្ញុំសួរបងប្អូនមើលតើសូនតារាអាចលាងឡានបានទេបានខ្ញុំអាចលាងឡានបានប៉ុន្តែខ្ញុំលាងលុយបានទេអត់មិនចឹងខ្ញុំអត់អំណាចទៅលាងលុយទេអានេះកំសុកអាចលាងឡានបានទេបានអេងឆាអៀងអាចលាងឡានបានទេបានមែនទេនៅក្នុងប្រទេសកម្ពុជាបងប្អូននរណាដែលមិនអាចលាងឡានបាននៅក្នុងប្រទេសកម្ពុជានរណានរណាក៏អាចលាងឡានបានដែរឲ្យតែមានទឹកនិងសាប៊ូឬមានតែទឹកក៏លាងបានដែរប៉ុន្តែបងប្អូនមិនអាចលាងលុយបានទេបើបងប្អូនអត់អំណាចបងប្អូនណាជាពិសេសលុយរាប់កោតរាប់ពាន់លានដុល្លារវាទាល់តែអ្នកនោះមានអំណាចកម្ពូលសូបិនសូហើយអំណាចកម្ពូលតើជាអំណាចចវាយខេតទេចវាយខេតមិនមែនជាអំណាចកម្ពូលទេដែលអាចលាងលុយនេះឧក្រិដ្ឋកម្មបានទេអញ្ចឹងហើយបានជាសំរងស៊ីមូសុខហួរគាត់និយាយមូសុខហួរលោកស្រីមូសុខហួរកំសត់គាត់សម្ដែងការព្រួយបារម្ភទៅសភាអឺរ៉ុបនិងអាមេរិកព្រោះអានឹងវាប៉ះពាល់ពិភពលោកទាំងមូលអំពីការលាងលុយហើយអាមេរិករកឃើញក្រុមហ៊ុនដែលលាងលុយមិនមែនក្រុមហ៊ុនសូនតារាឯណាបងប្អូនសិតតែទ្រីភាពឯណោតើទ្រីភាពជានរណាទីព្រៀបជាកូនធររបស់ហ៊ុនសែនណាសិតតែហ៊ុនតូឯណោមែនទេអើសិតតែកំពូលមនុស្សបងប្អូនអញ្ចឹងកន្លែងនេះសារខ្លីរបស់ខ្ញុំគ្រាន់តែចង់ពន្យល់បងប្អូនទេអំពីលទ្ធភាពដែលផ្ទុយទៅនឹងពាក្យអ៊ូតអ៊ូតហើយនឹងភូតដែលគណៈបកប្រជាជនតារាហងគេដឹកនាំប្រទេសប៉ុន្តែទម្លាក់កំហុសលើសូនតារាជាអ្នកទទួលខុសត្រូវចំពោះសេដ្ឋកិច្ចកម្ពុជាអញរបបប៉ុលពតអ្នកដឹកនាំប្រទេសគេមិនបង្កើតតឡាការកាត់ទោសអ្នករត់ចោលស្រុកឯណាគេបង្កើតតឡាការកាត់ទោសមានដឹកនាំខ្មែរក្រហមប៉ុលពតទៅអៀងសេរីគឺសម្ព័ន្ធតមុកនួនជាអ្នកណាដឹកនាំប្រទេសអ្នកនឹងទទួលខុសត្រូវមែនទេហ៊ុនម៉ាណែតដឹកនាំប្រទេសហ៊ុនម៉ាណែតគណៈបកប្រជាជនទទួលខុសត្រូវចំពោះប្រទេសជាតិមិនមែនអារត់ចោលស្រុកទេមែនទេរត់ចោលស្រុកថាយ៉ាងណាក៏អត់មានឥទ្ធិពលទេដែរអានេះមួយមួយទៀតយើងសម្អាតឲ្យឃើញប្រព័ន្ធផ្សព្វផ្សាយរបស់គណៈបកប្រជាជនដែលទម្លាក់ទំនួលខុសត្រូវទៅលើជនរងគ្រោះខ្លួនឯងដឹកនាំប្រទេសកាន់ក្បាលមេក្រូទៅនិយាយអត់ប្រយោជន៍ទៅទម្លាក់ថាអូឃើញទេពួកអបឆាំងណវានាំឲ្យមានទណ្ឌកម្មពួកអបឆាំងវានាំមានផ្ដាច់ពួកអបឆាំងវានាំមានសេដ្ឋកិច្ចអានឹងវាបោកបានតែវិជុខ្មែរក្រហមកាលពីប្រហែលឆ្នាំមុនទេឥឡូវនេះមនុស្សគេចាប់ផ្ដើមសួរថាអើចុះអាណាគេកាន់អំណាចហ្នឹងប្រជាជនត្រូវដឹកក្នុងចិត្តណាគេសួរថាឯខ្លួនឯងដឹកនាំប្រទេសមួយទាំងមូលស្រាប់តែបាក់ស្ពានមែនទេបាក់ស្ពាននៅតាមផ្លូវមួយថាអានេះជាកំហុសរបស់គណៈបកប្រឆាំងណាវាទៅចឹងទៅខ្លួនឯងដឹកនាំប្រទេសនាយករដ្ឋមន្ត្រីមួយទាំងមូលស្រាប់តែប្រជាជនអត់ការងារធ្វើអានឹងមកពីមួសុខហួរដើរប្រាប់អន្តរជាតិកុំឲ្យមានការងារធ្វើអើហើយចុះប្រជាជនទៅស៊ូចឹងណាគេដឹកនាំប្រទេសគេឯងអ្នកដឹកនាំប្រទេសហ៎ណាហើយបើដឹកនាំប្រទេសហ្នឹងយើងអត់មានទំនួលខុសត្រូវនៅលើពិភពលោកហ្នឹងមិនដែលមានបងប្អូនមិនដែលមានមេដឹកនាំប្រទេសណាហ្នឹងដែលអត់ទទួលខុសត្រូវខ្លួនឯងដឹកនាំទម្លាក់កំហុសឲ្យអាអ្នកអត់មានអំណាចខ្លួនឯងកាន់ថវិកាជាតិទម្លាក់កំហុសឲ្យអាអ្នកអត់កាន់លុយជាតិផងខ្លួនឯងកាន់អំណាចទៅទម្លាក់កំហុសទទួលខុសត្រូវឲ្យអាអ្នកអត់អំណាចអានេះគឺគេហៅថាអួតហើយនឹងភូតជាប្រព័ន្ធផ្សព្វផ្សាយរបស់គណៈបព្វជជននិងជាទម្លាប់របស់ពួកប្រជាកម្មដែលអត់ទទួលស្គាល់កំហុសខ្លួនឯងនេះអត់ទទួលស្គាល់ខ្លួនឯងអន់នេះអានេះណាអញ្ចឹងសាររបស់សូនតារានេះគឺខ្ញុំគ្រាន់តែចង់បកឲ្យបងប្អូនមើលឃើញថាសូនតារាមែនទេអេងឆៃទៀងអ្នកនៅក្រៅប្រទេសសំរងស៊ីមួសុខួរកឹមសុខក្តីអត់មានលទ្ធភាពទៅលាងលុយខ្មៅទៅបង្កអសន្តិសុខមែនទេទៅធ្វើឲ្យវិធានសនាសេដ្ឋកិច្ចទៅអត់មានទេបងប្អូនពួកយើងអត់អំណាចទេយើងគ្រាន់តែចង់ឲ្យគោរពសិល5គឺគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាអ្វីអ្វីដែលយើងធ្វើគឺដើម្បីសេរីភាពសិល5សិទ្ធិមនុស្ស និងសុខខ្សែងខ្សាននៅប្រទេសកម្ពុជាមិនមែនសុខខ្សែងខ្សានសម្រាប់តែអ្នកគ្រប់គ្រងគណៈបកប្រជាជនទេគឺសម្រាប់ទាំងអស់គ្នានៅក្នុងប្រទេសកម្ពុជាណាសុខខ្សែងខ្សានវាសម្រាប់តែអ្នកឆ្លាក់រូបហ៊ុនសែននិងអ្នកគ្រប់គ្រងគណៈបកប្រជាជនអ្នកដតីទៀតដែលមានគំនិតផ្ទុយពីហ៊ុនសែនរស់ពិបាកជាងរបបខ្មែរក្រហមទៅទៀតរស់ពិបាកជាងរបបខ្មែរក្រហមទៅទៀតតាំងទ្រូងគេហៅថាអត់មានអាណាយកទៅសម្លាប់មែនប៉ុន្តែតង់ទ្រូងតង់ទ្រូងពិបាកអានិយាយស្អីក៏មិនបានហ្នឹងហើយវាមានអាចម្លែកដែលខ្ញុំថាចឹងវាហួសវាហួសសូម្បីតែភូមិនិងខ្មែរក្រហមក៏អត់ទាន់មានចំណុចដែលថាទៅខំកូនទៅចាប់ឪពុកដាក់គុកខ្មែរក្រហមសក់អាណាក្បាលអានឹងតើអាណាខុសលួចដលងគេទៅហៅតែអានឹងតើអឺសមមិត្តកយអានេះគេមិនអាកូនហ្នឹងទៅលួចដលងគេហៅអឺទៅហៅម៉ែឬក៏ទៅហៅឪយកទៅទៅដាក់គុកទូស្លែងឯណាមែនទេប៉ុន្តែរបបហ៊ុនបងប្អូនចាញ់ប្រាជ្ញាសូនតារាទៅចាប់ឪពុកសូនតារាដាក់គុកអានេះវាមនុស្សយើងបត់ចេះខ្មាស់គេមិនដឹងថាម៉េចទេមានតែឥតតម្លៃហ៎បងប្អូនមនុស្សយើងខ្មាស់បាបនៅក្នុងពុទ្ធសាសនាគេបង្រៀនមនុស្សឲ្យខ្មាស់បាបណាបងប្អូនដែលលឺចាស់ចាស់គាត់ធัวពុទ្ធសំដែងឲ្យមនុស្សខ្មាស់បាបមានន័យថាមនុស្សនៅសល់សេចក្តីខ្មាស់អៀនណាគឺមានតម្លៃមនុស្សដែលលែងមានសេចក្តីខ្មាស់អៀនគឺមនុស្សឥតតម្លៃហើយបើយើងទៅគោរពមនុស្សដែលឥតតម្លៃយើងឥតតម្លៃអញ្ចឹងបានជាដូចខ្ញុំនិយាយចឹងអ្នកណាទៅសាក់រូបទៅអីដាក់ហ៊ុនសែនហ្នឹងគឺជួយនៅគេអត់អត់ឲ្យតម្លៃអាអ្នកក្នុងស្រុកគេមិនហ៊ានថាគេធ្វើគេស្ដោះទឹកមាត់គេលួចស្ដោះគេជារសើជាយកទៅអានេះគេឆ្កិចមកពុននិយាយ logic នេះថាហេតុអីបានជាមនុស្សដែលបាត់ដែលលែងមានការខ្មាស់អ៊ីននិខឹមលែងខ្មាស់បាបឥតតម្លៃបងប្អូនមនុស្សមានតម្លៃស្លៀកខោដូចយើងទាំងអស់គ្នានេះសិតមានសិតស្លៀកខោពាក់អាវមែនទេអានប៉ុណ្ណាចុះមនុស្សអត់តម្លៃមនុស្សអត់តម្លៃដើរស្រាតនៅតាមផ្លូវដើរស្រាតណាបងប្អូនមានតែឃើញមនុស្សឈួតទេមនុស្សឈួតវាដើរស្រាតវាអត់ខ្វល់ថាភ្នែកអ្នកដតីមិនទេអត់ខ្វល់ថាគេនឹងគេសិតតែស្លៀកពាក់អីទេគឺវាលែងខ្មាស់អៀនវាលែងខ្មាស់អៀនហេតុអីមិនលែងខ្មាស់អៀនព្រោះវាឈួតវាអត់តម្លៃបងប្អូនមនុស្សឲ្យតែមានតម្លៃសិតស្លៀកពាក់ទាំងអស់មានតែមនុស្សឈួតទេដែលដើរស្រាតឥតតម្លៃលែងមានការខ្មាស់អៀនអញ្ចឹងឥឡូវយើងមើលខឹងសូនតារាទៅចាប់ឪពុកសូនតារាជាចំណាប់ខ្មាំងដាក់គុកហើយគេដើរទៅបោះដៃហៅប្រជាជនហ្នឹងឲ្យហៅខ្លួនឯងថាអគុណធម៌អធិមត្រូវអសិល5អអស្ចារ្យប៉ុន្តែមើលទាំងមើលរបស់ខ្លួនឯងទៅខឹងកូនទៅចាប់ឪពុកគេដាក់គុកនេះហើយប្រជាជនដឹងទាំងអស់គ្មានសល់ម្នាក់ហើយនៅទៅទន្ទិញពាក្យគ្រឿងញៀនគេទៅយកអាពាក្យគ្រឿងញៀននឹងថាគេទៅថាអញ្ចឹងគេថាហ្នឹងអានេះក៏ក្បត់តាំងពីខ្លួនឯងទៀតក្បត់ខ្លួនឯងយ៉ាងម៉េចទេអាខ្លួនឯងអ្នកបញ្ជាឲ្យចាប់ហ្នឹងក៏វាដឹងអាមាត់ខ្លួនឯងហ្នឹងវាអត់ក្បត់វាក្បត់នៅឧត្តមគតិរបស់ខ្លួនឯងឧត្តមគតិរបស់ខ្លួនឯងថាអាហ្នឹងគឺអានចាប់ដើម្បីជាចំណាប់ខ្មាំងបង្ខំឲ្យសូនតារាបិទមាត់នឹងចុះចូលទេអាខ្លួនឯងក៏ដឹងហើយដឹងពីរទី1ដឹងតែខ្លួនឯងជាអ្នកបញ្ជាទី2ដឹងថាប្រជាជនក៏ដឹងថាអាហ្នឹងមិនមែនគ្រឿងញៀនទេអាហ្នឹងអាខ្លួនឯងក៏ដឹងថាខ្លួនឯងនឹងវាក្បត់ឧត្តមគតិហើយអាខ្លួនឯងក៏ដឹងថាប្រជាជនដឹងថាខ្លួនឯងនឹងវាខូចដែរប៉ុន្តែទៅនិយាយអាពាក្យដែលផ្ទុយអំពីឧត្តមគតិរបស់ខ្លួនឯងផ្ទុយអំពីឧត្តមគតិដែលខ្លួនឯងដឹងថាប្រជាជនដឹងហើយខ្លួនឯងក៏ដឹងហើយខ្លួនឯងក៏ដឹងថាប្រជាជនដឹងអាហ្នឹងសំខាន់ណាស់បងណាប៉ុន្តែអត់ខ្មាស់អៀនអត់ទេនៅទៅចឹងអត់ខ្មាស់អៀនក៏ព្រោះថាខ្មែរយើងដោយសារគេថាអាណាទៅធ្វើអីអញបានឯងចង់ថាឲ្យថាទៅស្អីអញណាច់អញអញលេងក្បាលអញលេងក្បាលចាអញឯងថាទៅងាប់ទៀតអានេះគឺវាចឹងប៉ុន្តែខ្ញុំចង់និយាយថាការខ្មាស់អៀននេះគឺទីមួយខ្មាស់ឧត្តមគតិខ្លួនឯងដែលខ្លួនឯងនិយាយតែខ្លួនឯងដឹងថាអានឹងវាមិនមែនអញ្ចឹងទីពីរវាខ្មាស់ប្រជាជនដែលប្រជាជនដែលអ្នកបកប្រជាជនណាក៏គេដឹងដែរថាគេចាប់ឪពុកសូនតារាគឺជាជនស្លូតត្រង់បំរើគណៈបកប្រជាជនមិនណាមិនជួយលើកទឹកចិត្តគាត់អានឹងសូនតារាឯណាមកបើធ្វើអីណែមកចាញ់ប្រាជ្ញាសូនតារាហ្នឹងទៅចាប់ឪពុកសូនតារាដាក់គុកទាំងមនុស្សដឹងថាអានឹងជាទង្វើថោកទាបហើយអានឹងគឺអត់តម្លៃចឹងអានឹងខ្ញុំនិយាយថាមនុស្សដែលលែងខ្មាស់បាបបងប្អូនលែងខ្មាស់គេគឺជាមនុស្សអត់តម្លៃគេប្រៀបធៀបទៅនឹងមនុស្សដែលដើរស្រាតហ្នឹងគឺលែងមានតម្លៃបងប្អូនមនុស្សរឿងយើងរាល់ថ្ងៃមានតម្លៃត្រង់តែយើងដើរស្លៀកពាក់បើយើងដើរស្រាតគឺលែងមានតម្លៃប៉ុន្តែវាមានអាដែលលើកលែងតែមានក្រុមស្រាត អានឹងគឺផ្សេងក្រុមស្រាក្រុមរបស់គេហ្មងហើយយើងស្លៀកពាក់លែងមានតម្លៃវិញប៉ុន្តែនៅក្នុងសង្គមទូទៅមនុស្សវាស្លៀកពាក់អានេះខ្ញុំចង់និយាយត្រឡប់មកវិញមានតែប៉ុណ្្នឹងទេគឺថាទាញសន្និដ្ឋានមកវិញថាភាពខុសគ្នារវាងលៀងឡាននិងលៀងលុយគឺលៀងឡានឲ្យតែមានទឹកនិងមានសាប៊ូឬក៏មានតែត្រឹមទឹកនរណាក៏លៀងបានដែរអត់ត្រូវការមានអំណាចទេប៉ុន្តែលៀងលុយត្រូវការមានអំណាចដូច្នេះនៅក្នុងប្រទេសកម្ពុជាណាខុចសម្បូរតើដូចជាខូចសម្បូរដូចឆាយសមេតដូចសូនតារាដូចចវាយស្រុកមែនទេចវាយខេតមេឃុំអាចទៅលៀងលុយរាប់ពាន់លានដុល្លារបានទេមានន័យថាលៀងលុយទាល់តែមានអំណាចនិងឥទ្ធិពលទើបអាចលៀងបានដូច្នេះប្រជាជនកម្ពុជាត្រូវដឹងច្បាស់ថាគណៈបកប្រឆាំងអ្វីអ្វីដែលយើងធ្វើគឺដើម្បីតែយុត្តិធម៌សេរីភាពសិល5និងអំពើល្អនៅក្នុងប្រទេសកម្ពុជាតែប៉ុណ្ណោះហើយចំណែកណាអ្នកដែលប្រព្រឹត្តអំពើទុច្ចរិតអាក្រក់ដែលគ្រប់ពិភពលោកអាចមើលឃើញគឺអត់ដែលមានសូនតារាទេសូនតារាមិនមែនជាអ្នកលាងលុយមិនមែនជាអក្រិតជនមិនមែនជាឃាតករមិនមែនជាភេរវជនដល់និយាយបកក្រាបនិយាយឲ្យខ្លីតិចចុះពួកភេរវជនណាបងប្អូនយើងប្រៀបធៀបមើលអ្នកដែលគ្រងបយោងតាមសម្ដេចតេជោអ្នកដែលគ្រងបង្ហោះ drone វាយប្រហារផ្ទះគាត់រហូតមកទល់ស្ងាត់ឈឹងដូចគ្មានតាមតាមចាប់ក្បាលអាណាមួយផងបងប្អូនប្រៀបធៀបរវាងពួកឃាតករភេរវករមានផែនការវាយប្រហារនេះគ្រូសាសម្ដេចនិងឪពុករបស់ខ្ញុំដែលធ្វើកងទ័ពបំរើសម្ដេចតើមានជោគវាសនាខុសគ្នាយ៉ាងដូចម្តេចមានជោគវាសនាខុសគ្នាមិនឪពុករបស់ខ្ញុំដែលបំរើកងទ័ពចូលសមរភូមិបំរើជាតិនិងបំរើគណៈបព្វជិជនបំរើសម្ដេចត្រូវបានសម្ដេចចាប់ដាក់គុកដេកគុកហ่ะហើយចំណែកពួកអាឃាតករពួកភេរវជនបង្កអសន្តិសុខដែលមានផែនការវាយប្រហារផ្ទះហ៊ុនសែនរងទួលអត់មានអីសោះអានឹងហើយដែលខ្ញុំនិយាយថាមនុស្សដែលអត់ខ្មាស់បាបតាមព្រះពុទ្ធសាសនាតាមធម៌ព្រះពុទ្ធគឺជាមនុស្សដែលឥតតម្លៃហ្នឹងបងអត់ខ្មាស់បាបគឺឥតតម្លៃប្រៀបដូចជាមនុស្សស្រាតអញ្ចឹងប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាត់ខោជនផ្ដាច់ការខ្មែរ voice ផ្លាស់ប្ដូរផ្នត់គំនិតយើងចូលដល់សំណួរចម្លើយបើមានបាទបើអត់ទេគឺយើងបញ្ចប់ដើម្បីគោរពតាមកម្មវិធីយើងចំណុចចុងក្រោយបាទអូច្រើនណាស់មាននាងមេងលៀងបាទមានរឿងមានប្រយោជន៍ប្រឹងជួយបង្ហាញត្រូវហើយត្រូវតែបង្ហាញអាហ្នឹងរឿងមានប្រយោជន៍ទេបងប្អូនរឿងដូចជារឿងលាងលុយខ្មៅមិនថាអត់ប្រយោជន៍ព្រោះអាហ្នឹងវាជាឧក្រិដ្ឋកម្មសម្រាប់ប្រទេសកម្ពុជានាំឲ្យប្រជាជនកម្ពុជារងគ្រោះហើយបរទេសដទៃទៀតរងគ្រោះអំពីការជួញដូរមនុស្សអាហ្នឹងប្រយោជន៍ហើយប៉ុន្តែអាហ្នឹងអខោខ្មោចទេតាមខ្ញុំដឹងប៉ុន្តែយ៉ាងហោចណាស់ក៏ជាគំនិតរបស់មនុស្សសរសេរដែរណាអាហ្នឹងគឺប្រយោជន៍បងប្អូនស្ដាប់សូនរាសិតជាប្រយោជន៍ទេតើមានចំណុចណាមួយម៉ាត់ណាដែលសូនរានិយាយទៅឥតប្រយោជន៍សិតគ្រប់ម៉ាត់សិតទៅជាប្រយោជន៍ទាំងអស់សិតទៅជាដើម្បីជាតិទាំងអស់មិននេះដូចជាខ្ញុំនិយាយអំពីបង្គោលព្រំដែនសិតតែមានប្រយោជន៍ប្រយោជន៍សម្រាប់ការពារទឹកដីជាតិមែនទេដូចជាខ្ញុំនិយាយអំពីលាងលុយខ្មៅសិតតែជាប្រយោជន៍បងប្អូននឹងលាងលុយខ្មៅមិនទេឧក្រិដ្ឋកម្មលុយនៅក្នុងប្រទេសកម្ពុជាបើសិនពិភពលោកដាក់ទណ្ឌកម្មឬបកកដោយអាមេរិកដូចនៅរុស្ស៊ីទៅរុស្ស៊ីវាប្រទេសធំវាអាចទប់ទល់បានមានប្រេងលក់ស្រុកខ្មែរមានអីលក់មានរបស់ចិនលក់ឧទាហរណ៍អាមេរិកដាក់ទណ្ឌកម្មចិនទៅខ្មែរយើងមានរបស់ចាក់ចោលងាប់ប្រជាជនអ្វីដែលសូនតារានិយាយមានប្រយោជន៍សម្រាប់ប្រជាជនណាប្រុសចេញប្រយោជន៍ធំធេងណាស់ដែលបងប្អូនស្ដាប់ហើយនឹង share វីដេអូសូនតារាទៅបានប៉ុនណានឹងគេហៅថាកើនបញ្ញាប្រិយមិត្តបាទលៀងខឹមអត់តាន់ជាអានចំ account ខ្មោចមិនបើសូនតារាមើលយល់ account ខ្មោចដឹងអានេះគឺយើងមើល comment comment ហ្នឹងគឺអាគេនិយាយនេះវាចេញនោះណាអាក្រៅប្រធានបទគឺម៉ាស៊ីន comment ម៉ាស៊ីនទេបាទអាដូចជានេះដូចខ្មោចមួយទៀតដែរបងប្អូនកលីទៅឃើញដែរបាទដូចច័ន្ទម៉ូនីកាអានឹងខ្មោចទេខ្ញុំអានចាត់ទុកថាវាជាផុសតាងណានេះអានឹងគឺអាគេនិយាយនេះវាចេញនៅវាអត់ស្ថិតនៅក្នុងប្រធានបទណាណាប៉ុន្តែ admin ខ្ញុំខ្ញុំប្រាប់ admin គាត់ថាលោកគ្រូចង់ block ថាចាច់ចិត្តទេបាទនេះ ប៉ុន្តែបើថាបើខ្ជិលមិនបាច់ទេទៅកុំទៅលើវីលវល់ជាមួយពួកហ្នឹងប៉ុន្តែអត់ទេគាត់មានពេលគាត់អបសុកគាត់ថាគាត់អង្គុយ block account ប៉ុន្តែខ្ញុំប្រាំខ្ញុំហាមដាច់ខាតថាបើមនុស្សកុំមនុស្សមានន័យថាគឺថាមើលមិនដឹងមនុស្សមិនមនុស្សអាខ្មោចមានន័យថាអាគេនិយាយស្អីវាចេញអានោះណាអាម៉ាស៊ីនណាស្វ័យប្រវត្តិដូចលក់ពងទាលក់ពងមន់សំគ្រឿងពិសេសណាយើងទៅតតាំងថាអេពងមន់ហ្នឹងមិនមែនឆ្ងាញ់ទេឲ្យតែវានៅចាក់វានិយាយចឹងរហូតឲ្យតែមនុស្សមិនបាច់ប្លុកទេបាទប្លុកតែខ្មោចខ្លះទៅបានហើយព្រោះអានឹងបើទំនេរទេបើអត់ទំនេរទុកចោលទៅចង់ comment នេះ comment ប្រិយមិត្តដោយសារតែពេលវេលាមានកំណត់ខ្ញុំសូមបញ្ចប់ការផ្សាយបន្តដល់ត្រឹមនេះចុះអរគុណប្រិយមិត្តសង្ឃឹមថ្ងៃមួយដែលបានតាមដានទស្សនាការផ្សាយបន្តនេះគឹមសុភ័ក្រតាំងពីដើមរហូតដល់ចប់ share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះស្ដាប់សូនតារាកើនបញ្ញាផ្លែតស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដមែនតែនស្ដាប់ហ៊ុនសែនកើតរោគចិត្តចាំក្មេងកតិបណ្ឌិតទៅចាប់ធ្វើបាបទៅទូរទស្សន៍សូនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតយើងជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃក្រោយតាមពេលវេលានិងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី។